គឺព្រះអាទិត្យហ្នឹងវាបាញ់ចំទៅវាទៅជាឥន្ទនូហើយវាធម្មតាទេវាជាបាតុដូភូតច្នេះធម្មដូចជាតិខ្ញុំពយល់អញ្ចឹងបែបអញ្ចឹងទៅវិញខ្ញុំគ្រាន់តែស្ដាប់ទៅក៏ខ្ញុំអត់មានគេហៅថាបៃតៈអីជាមួយដែរព្រោះអាហ្នឹងវាជាដែងធម្មជាតិតាមានដែងចំហាដែងធាតុទឹកហើយនឹងទល់នឹងពលឺថ្ងៃហ្នឹងវាចែងចាំងជាឆពាន់ឥន្ទនូហើយក៏ខ្ញុំចែកអត់ដាច់ដែរក្នុងគណៈហ្នឹងខ្ញុំអត់និយាយខ្លួនខ្ញុំទេខ្លួនខ្ញុំចិត្តខ្ញុំធម្មតាទេប៉ុន្តែចិត្តចំពោះដែលអ្នកដែលមានបេតិជាមួយនោះអាចចាត់អានឹងថាចូលជាសទ្ធាឬក៏អត់ដូចនេះតាមនេះទៅដូចជាមិនចូលទេលោកគ្រូខ្ញុំថាមិនមែនវិធាទេបងចាចាព្រោះអីក៏មច្ឆាទៅដែរបងព្រោះអីយើងហ្នឹងហើយបងខ្ញុំគិតថាអញ្ចឹងខ្ញុំមុនដំបូងខ្ញុំគិតខ្ញុំមុនដំបូងគិតថាអាហ្នឹងវាមិនមែនជាបេតិអីទេដែលខ្លួនខ្ញុំសម្រាប់ដឹងហេតុការណ៍នឹងព្រឹត្តិការណ៍នឹងយើងទៅតាមយើងសិក្សាណាឃើញថាអាហ្នឹងគ្មានអីគេហៅថាភាពអស្ចារ្យណារបស់ពុទ្ធណាមកសំដែងមកអីទេវាអត់មានទេវាគ្រាន់តែថាជាបាតុភូតធម្មជាតិមួយអាចំហាយទឹកបាក់នឹងពលឺថ្ងៃវាចេញជាឥន្ទនូហើយលោកគ្រូជំរាបសួរប៉ុន្តែគេអ្នកខ្លួនគេដែលមានបេតិហ្នឹងគេថាមានសតិគ្រាន់តែលឺព្រឺរោមមានសទ្ធាចេះខ្លះមែនតើអាហ្នឹងទៅជារឿងមួយផ្លូវទៀតនឹងមច្ឆាថិចំអីលពូមែនធម្មតាលើពាក្យប៉ុន្តែខ្ញុំចិត្តខ្ញុំមួយខ្ញុំគិតថាបុគ្គលនោះដែលគាត់អត់ដឹងហើយគាត់មានបេតិមក្ខញ្ញាហ្នឹងខ្ញុំគ្រាន់តែគិតទេណាអាចមកខណៈហ្នឹងអាចកើតសទ្ធាដែរតែលោកពូកន្លែងហ្នឹងគេគាត់គិតថាអានឹងឆោពាន់រាំងសីរបស់ព្រះអង្គសម្ដែងរិទ្ធកន្លែងហ្នឹងដែលខុសចាហ្នឹងអាខណៈក្រោយដែលគិតថាព្រះអង្គសម្ដែងរិទ្ធហ្នឹងអាហ្នឹងវាខណៈក្រោយទៀតប៉ុន្តែអាខណៈដំបូងដែលធ្វើឲ្យគាត់ដែលមានបេតិកើតឡើងខ្ញុំនៅតែមើលមិនឃើញថាវាជាមហាកសលខ្ញុំមើលអត់ឃើញដូចគ្នាព្រោះខ្ញុំយល់ពីព្រឹត្តិការណ៍ហ្នឹងចាឥឡូវបងខ្ញុំក៏ចង់ជើញបងខ្ញុំចង់លើកខេសនឹងសួរលោកគ្រូដែរកន្លែងហ្នឹងបងថាខ្ញុំសូមចូលរួមបន្តិចបានទេចូលសូមឲ្យបងគឹមផងមុនបានទេលោកពូចាំផ្លែតបងគាត់លើកដៃអញ្ជើញបងចាជាបឋមសូមនមស្ការព្រះរតនត្រ័យសូមថ្វាយគុណព្រះសង្ឃគ្រប់ព្រះអង្គសូមជម្រាបសួរលោកគ្រូជម្រាបសួរញាតិធម៌កុំភ្លេចបេតិហ្នឹងក៏មានក្នុងលោភៈមូលចិត្តដែរហើយដែលគាត់យល់ហ្នឹងគាត់ថាគាត់ឃើញអីគាត់លើកឃើញចំណាត់គឺការស្ដីតែព្រះអង្គនោះមានសង្ឃនិកាឬក៏លោកណានិយាយចេញមកហ្នឹងគាត់ពេញចិត្តនឹងអាសម្លេងហ្នឹងហើយក៏គាត់យល់ថាឆោពនាងសីនោះរបស់ព្រះអង្គប៉ុន្តែហ្នឹងជារឿងធម្មជាតិសុទ្ធសាធព្រះអង្គបរិនិព្វានហើយអត់មានមកសម្ដែងរិទ្ធអីចំនួននេះអីទេបើការយល់ថាហ្នឹងជាឆោពនរបស់ព្រះអង្គគឺថាមច្ឆាទិដ្ឋិហើយច្បាស់អញ្ចឹងបងចាបងហើយបានតែយើងរៀនទេណាបងហ្នឹងឯងយើងនិយាយឲ្យអ្នករៀនស្ដាប់ហ្នឹងឯងយើងទៅអ្នកកម្មយើងអ្នករៀនហ្នឹងមកចិនយើងអ្នករៀនហ្នឹងមិនមែនញែកដាច់ទាំងអស់ទេណាញែកនៅខ្លះអត់ដាច់ទេហ្នឹងឯងកុំឲ្យមានអ្នកយល់ច្រឡំស្ដាប់តាមយើងទៅខណៈនេះលោកគ្រូកំពុងឡាយស្ដាប់តាមយើងទៅគាត់ស្រាប់តែយល់ឃើញថាកាលណាព្រឺរោមស្រាប់តែមហាកសលព្រោះអីយើងច្បាស់ហើយសទ្ធាហ្នឹងវាជាអបណៈចេតសិកសពៈសាធារណៈសោបនៈចេតសិកអញ្ចឹងគ្រប់មហាកសលវាអាចកើតឡើងបាន
សូម្បីតែប្រកបដោយបញ្ញាឬគ្មានបញ្ញាដោយញៀនវបយុទ្ធឬញៀនសម្បយុទ្ធសទ្ធានោះកើតបានប៉ុន្តែហ្នឹងមិនមែនសទ្ធាទេក៏គាត់ជឿលើរិទ្ធឬអីសទ្ធាដែលព្រះអង្គនិយាយហ្នឹងនិយាយរឿងកម្មផលនិយាយពីពុទ្ធឱវាទច្បាស់និយាយពីអ្វីដែលកើតឡើងហ្នឹងមានហេតុមានបច្ច័យមិនមែនសុខស្រាប់តែកប៉ាល់ហោះអញ្ចឹងទៅយើងមើលអន្តនុព្រះអង្គសម្រេចរត់មែនដែរមែនទេអន្តនុឲ្យសំបីតកកយើងយកតកកប្រចាំនៅថ្ងៃគេចេញមកពណ៌ស្អាតជាងឈប់ពន្ធនឹងផ្សេងនៅតាមវត្តទៀតព្រោះយើងគិតអញ្ចឹងព្រះអង្គសម្ដែងរត់គ្រប់ទីកន្លែងហ្នឹងជាមច្ឆាទិដ្ឋិហើយមិនតាព្រឺរោមសិតតែមហាកុសលវាអត់ពិតខ្ញុំគ្រាន់តែបញ្ជាក់ case ហ្នឹងខ្លួនខ្ញុំគ្រាន់តែបញ្ជាក់ថាអានេះមិនមែនសទ្ធាទេជាអធិមកខៈទេបើមានអញ្ចឹងមែន ចា បងយើងដឹងហើយថាអញ្ញសមាណាជា13ហ្នឹងវាកើតឧទាហរណ៍ថាមហាកសលក៏វាកើតជាមួយដែរព្រោះអាហ្នឹងវាគ្រូបានសំដែងថាវាក៏3ស៊ីក្នុងអូអាហ្នឹងណាក៏ត្រូវអញ្ចឹងអបិតិហ្នឹងបាបក៏វាបិតិដែរវាកើតរួមជាមួយអធិមកខៈមកឃើញទេបិតិដែរអញ្ចឹងណាមានជាមួយលោភៈតាហ្នឹងមិនបាបកើតមួយប៉ុនក៏វាកើត7ហ្នឹងទូទៅគ្រប់ចិត្តទាំងអស់អញ្ចឹងព្រះអង្គសម្ដែងថាសទ្ធាពីរជាងតបាវុទ្ធិបញ្ញាមេយុបនាងកលាំងហិរិអ៊ីសាមនោយោតាំងសតិមេផាលបាចណាំសទ្ធាហ្នឹងជាពូជមែនទេបាទនឹងប្រសូតតែពេលយើងបានមករៀនចេតសិកហ្នឹងមកដឹងថាសទ្ធានេះនៅក្នុងមហាកុសលនៅខាងល្អ25ហ្នឹងគឺបងងួមអញ្ចឹងគាត់និយាយមិញនេះសូមអធិស្ឋានបងសំណាងបងអាចអត់មានប្រសាសន៍បងអាចបិទមកយូរពីព្រោះអីកន្លែងបងមានសំឡេងអត់និយាយអត់មានប្រសាសន៍ក៏វាអាខៀវនោះវារត់ទៅអញ្ចឹងរំខានដល់ពេលអ្នកណានិយាយទៅវាដាច់រំខានទាំងអស់គ្នាសូមអធិស្ឋានបងអរគុណសូមជម្រាបសួរបងប្អូននៅគ្រប់ទាំងអស់បាទជំរាបសួរពេទ្យទេជំរាបសួរបាទជំរាបសួរงั้นទុកអ្នកជំងឺចោលទេតិចទុកអ្នកជំងឺចោលអត់ទៅវាកាត់គេអូយបងអស់ទៅហើយហ្នឹងនេះមានអុជធូបឲ្យអ្នកជំងឺមកច្រើនអត់ពេទ្យអត់ដែលមានធូបទេចាំពីចេះកើតពោះម៉ែមកអត់ដែលអុជធូបសោះកូនស្រីខ្ញុំក៏សួរខ្ញុំថាម៉ាមីពេទ្យហើយនឹងអ្នកលក់ក្តាមជូរគាត់អុជធូបបន់ថាម៉េចណោះពេទ្យ99%អុជធូបប៉ុន្តែប៉ែតមានគោះកត្រៃគោះប៉ែតគោះអីចុះប៉ែតគោះប៉ាងគេហៅប៉ាងគេហៅប៉ាងបងបាទនិយាយទៅខ្ញុំជឿជាក់ពេទ្យខាងសភុកច្រើនអុជធូប99%ពូដោយសារអីទីមួយគេជំនឿអីផងហើយខ្ញុំវាអត់មានចំណូលចិត្តខាងហ្នឹងផងអញ្ចឹងណាហើយបើខ្ញុំអុជឌឺខ្ញុំអុចម្ដងមកបាច់បាទម្ដងមកបាច់ហ្មងហើយអាហ្នឹងតាំងពីអត់ទាន់យល់ពធអីមានលក្ខណៈថាចរិតយើងវាអញ្ចឹងតែហ្មងហើយមិនចេះជឿចេះអីទេហើយយើងអត់ជឿអត់អីហ្នឹងមិនមែនមានបញ្ញាទេយើងអត់មានបញ្ញាទេសម័យនោះតែឥឡូវហ្នឹងបានភ្លឺទីហ្នឹងហើយហេតុតែលែងជឿខាងហ្នឹងបដ សុំសួរតិចចេងមាននេះអត់យើងអត់មាន line ណាណែអាហ្នឹងណាលោកគ្រូ line ហើយអ្នកគ្រូ line ហើយអូ line ហើយអត់និយាយទេចាឥឡូវលោកគ្រូអញ្ជើញចូលបើដល់អាការនេះជួយលោកគ្រូម្ដងចឹងជំរាបសួរលោកគ្រូ
អារឿងពេទ្យហ្នឹងវាប្រកាសហើយ បាទ កូន សូ ខ្ញុំ ម មាន ជំរាប ប្រាប់ សួរ ហើយ បាទ គ្រូមានធម៌ទាំងអស់ ចូលនៅក្នុង ចា ជំរាបសួរលោកគ្រូជំរាបសួរញាតិធម៌ទាំងអស់គ្នាណា ជំ គ្រូ រាប ច្រើ សួ ន រ ណាស់ លោកគ្ ជា រូ រឿង លោក សំ គ្រូ ណាក់ សូម ច្រើនណាស់ គ្រូ គ្រូ អរគុណអស់ កូនខ្ញុំរៀនពេទ្យឆ្នាំ9ជាងក្មួយដុកទ័រ បាទ កូនរៀនដុកទ័រវាចុះ star ណូ បាទអមបាទ វាមកប្រាប់ខ្ញុំថាអត់កើតទេពេទ្យ Recording in progress. ណែសិតតែគោះជានាងពេទ្យឲ្យអ្នកជំងឺចូលពេទ្យកូនខ្ញុំរៀនចាក់ទៅពេទ្យទេណាក្មួយ បើអ្នកខ្លះវិញសែនដែកហ្មងសែនដែកសែនកាត្រៃ អាហ្នឹងគេសែនដើម្បីអី តាមគេអ្នកជំនឿគេសែនឲ្យដូចថាគេថាចេះគេមិនមែនបន់ឲ្យជំងឺបាក់ជើងទេតែគ្រាន់តែបើបាក់ជើងឲ្យទៅកន្លែងគេ ឲ្យកាក់កបឯង បាទអញ្ចឹងហើយតាមមើលហើយម្យ៉ាង កា ទៀត យជាងហ្នឹងកាយ ម៉ែ ជា យើង ងគេទៅ រឿង គោះ អុ ជា ជ នា ធូ ង បអុជអី ពេទ្យគេទៅគោះជានាងពេទ្យឲ្យមានអ្នកជំងឺចូល ខ្មែរយើងគាត់ធម្មតាជំរាបសម្រាប់ការអុជធូបនោះវាតាំងពីណាពីណីមកហើយអញ្ចឹងយើងពិបាកណាស់រឿងអ្នកអុជជឿរបស់គាត់ទៅតែគាត់ថាបើនៅទីពេទ្យធំវិញគាត់ថាធូបទាំងកបងចុះអ្នកដែលទៅហ្នឹងគឺគេថាភាសាមិនថាគុំសមអាយុនោះដល់អញ្ចឹងទៅកូននៅក្នុងពេទ្យហើយហ្នឹងនៅក្នុងទីពេទ្យហ្នឹងក៏មានអុជធូបដែរគេដាក់រៀនទេវតាមួយឲ្យអុជហ្មងណា đại hiện tế đa môi ơi mong hay đời chân tới miền trên mình ấy nhóm chương ca thôi con của con đã là ngày class để chui mưa bom ôn chư nước ban trên nâng đã chân tới về là của ban ô con này vừa dừng đặt toàn đòn đó nè hay vì muốn ca bên nơi khuyên cú nơi tam đam chơi thòng thống oi từ miền đà liên đưa của bon xem xí bây giờ tới gặp miền vậy tao bữa sau bận nôm thôi mà đa xóm chú hay cổ chê ấy chứ anh nắng ở miền đại diêm ấy ta bữa sang chụp khoai thì mòn ngó miền đại diêm cái chăm vô từ bên nhở ai pe cá liên từng mọt đá nó càng đang dừngនៅមើលគូក្មេងៗអត់មានអីហូបដល់ឃើញគេសែនហ្នឹងថាយ៉ាងអាញ៉ាមានណាគេនៅចាំតែមិនក៏មិនទៅសោះទេណាដល់អស់ធូបគេចាំយកមន់គេទៅវិញចប់ហ្នឹង មិនព្រមពូនក្រោយបងពូនក្រោយអ្នកតានឹងធ្វើសំលេងទៅគេរត់អស់ហើយដល់អ្នកស៊ីប៉ែនេះ បើសាលាពីមុន អាហ្នឹងមានរឿងគេដំណើរ ប្រឡងចាឲ្យទៅពេលដំណើរតាមមានប្រឡងមកដប់អត់ខ្វះទេជែកពេញកន្លែងព្រះអង្គកន្លែងរៀនអីលោកតាលោកអីហ្នឹងអូដល់ហើយដឹងយកទៅណាអស់ហើយហើយខ្ញុំចេះប្រាប់ថាជុំបនហ្នឹងមានរៀនអត់ លោកគ្រូកាហែមហ៎គ្រូកាហែម កូនសិស្សបនណាលោកគ្រូពេលប្រឡងបាក់ដប់ប្រឡងឌីប្លូមហើយជែកដឹងយកទៅណាអស់ទេមួយឆ្នាំ លោកតាខ្ញុំប្រឡងជាប់ សូមព្រះអង្គឲ្យប្រឡងជាប់ គេមានដំណើររឿងរបស់គេមានមនុស្ស4នាក់ហ្នឹងចង់ហូបមន់ស្ងោរមួយទៅតាំងថ្មជានេតាធ្វើនៅក្រោមដើមឈើមួយទៀតធ្វើឈឺមួយទៀតធ្វើគ្រូទាយហើយមួយទៀតទៅប្រាប់ម្ដាយអ្នកឈឺហ្នឹងថាទៅឲ្យរកគ្រូមួយនោះដល់ហើយដល់ពេលរកគ្រូហ្នឹងទៅរកចំគ្រូហ្នឹងគ្រូណអ្នកតានោះដល់ពេលហ្នឹងទៅក៏ទៅលក្ខណៈចំចូលធីមរបស់គេ4នាក់ហ្នឹងដល់អញ្ចឹងទៅបនទៅទៅទាយទៅគ្រូដល់ខុសអ្នកតានោះហើយទៅដាក់មន់ស្ងោរហើយនឹងបាយអីទៅហើយដល់ពេលនៅពេលដែលទៅតែអស់ធូបកូននឹងជាមានណាគាត់តែគេធ្វើមន់ធ្វើអីមិនទាន់បានយកសែនហ្នឹងគាត់មើលតំណងនោះបែបបានហើយណេះលេងធ្វើទៅហើយសរុបចុងក្រោយ4នាក់ហ្នឹងមានតាកាលពីក្មេងតាខ្ញុំនិយាយប្រាប់ដែររឿងហ្នឹងមនុស្ស4នាក់ចង់ហូបមន់ស្ងោរហ្នឹងឥឡូវទុកឱកាសឲ្យលោកគ្រូមកហើយបាទមិញចូលមកមិញហ្នឹងនិយាយរឿងអីមានលោកជិះយន្តហោះឃើញពលឺអីណា
và vậy tẹt tớ ngưỡng sịch thia được cừu cảประมาณ khai môn đạiประสงค์ภูมิภูมิไอ้สรีลังกาข้างสรีลังกาแต่ก่อนมุนมาวนั้นให้ nơi chùa săn bạc nơi đánh sla đánh lục cụ nắng hay có ខ្ញុំមកដឹង គាត់ មក និយាយបាទគាត់និយាយប្រាប់ពុទ្ធបរិស័ទឲ្យរឿងគាត់ធ្វើដំណើរតាមផ្លូវហ្នឹងគាត់ថាពពកខ្មៅដាស់ពីមុខខ្មៅងឹតអញ្ចឹងទៅដល់កប៉ាល់ហោះរៀបនឹងគៀកហើយឃើញឆោពាន់ពណ៌ជុំវិញដេញពពកខ្មៅនឹងអីហ្នឹងហើយក៏គាត់ថានេះជាគេហៅថាព្រឹត្តិការណ៍ដ៏អស្ចារ្យដែលគាត់មិនដែលឃើញហើយក៏គាត់បានពោលថាដេញគេហៅថារិទ្ធិរបស់ព្រះអង្គបានសម្ដែងហើយណាហើយពុទ្ធបរិស័ទទាំងអស់ហ្នឹងអ្នកខ្លះក្រុមពធខ្ញុំហ្នឹងក៏គាត់និយាយមកនិយាយប្រាប់ហ្នឹងគឺថាគាត់មានគាត់តែលឺអញ្ចឹងព្រឺហូមមានបេតិភ្លាមអីភ្លាមណាអញ្ចឹងបានហើយបានខ្ញុំប្រាប់គាត់វិញថាអាហ្នឹងជាព្រឹត្តិការណ៍របស់ធម្មជាតិទេដែលអាសំណាងទឹកវានៅខាងមុខហើយចាំងនឹងពលឺថ្ងៃទៅវាចេញដូចឥន្ទនូអញ្ចឹងអាហ្នឹងជារឿងធម្មតាទេអាហ្នឹងអត់មានស្អីជាហេតុព្រឹត្តិការណ៍អីចម្លែកអីទេប៉ុន្តែខ្ញុំចង់សួរអាក្នុងគណៈអ្នកស្ដាប់នេះដែលគេហៅថាពេលនឹងឯងគណៈនឹងឯងគាត់ថាគណៈនឹងឯងគាត់មានសទ្ធាជ្រះថ្លាមែនទែនហើយបាសរូមច្រាងដូចមានបិតិសោមនស្សអញ្ចឹងណាចឹងខ្ញុំចង់សួរលោកគ្រូថាតើខណៈនោះវាអាចសទ្ធានឹងកើតទេទោះជាយើងអាដែលគេហៅថាយល់ខុសក្នុងពេលហ្នឹងក៏ដោយបាទយើងត្រូវដឹងថាសទ្ធាជាសោបនធម៌ខុសហើយមិនដឹងឲ្យសទ្ធាកើតមិនមែនតែនទៅសំបីតាឥឡូវថាកុំថាឥន្ទនូចុះឧទាហរណ៍ថាទេវតាអ្នកនិមិត្តពលឺនឹងចុះក៏វាគ្មានអីគួរឲ្យជាប់ជាពាក់នឹងពលឺនឹងជាការសម្ដែងថានៅក្នុងអំណាចអារម្មណ៍នៅក្នុងអំណាចអារម្មណ៍ឃើញទៅជាអស្ចារ្យចេះចុះអញ្ចឹងហើយបានចេះខ្មោចព្រាយធ្វើបានអីទេអាហ្នឹងបើគិតថាពាក្យថាសទ្ធាដែលវាកើតឡើងពិតប្រាកដហ្នឹងវាតលឃើញដល់វត្ថុដែលគួរជ្រះថ្លាពិតប្រាកដហើយវត្ថុដែលគួរជ្រះថ្លាហ្នឹងអីគេបើនិយាយពីជ្រះថ្លាក្នុងគុណពុទ្ធវិញវាមិនមែនទៅជ្រះថ្លានឹងរិទ្ធព្រះអង្គទេអត់មែនទេការជ្រះថ្លានឹងការលះបង់ហើយពេលដែលព្រះអង្គប្រើប្រាស់នៅជីវរសៅមងអញ្ចឹងទៅជ្រះថ្លានឹងសិលជ្រះថ្លានឹងចេះទេជ្រះថ្លានឹងសេចក្តីល្អនឹងដល់ឃើញភ្លើងអញ្ចឹងជ្រះថ្លាខ្ញុំយល់ដែរអញ្ចឹងអាហ្នឹងលោកគ្រូបើសិនមិនមែនជាសទ្ធាវាជាអធិមភៈពិតប្រាកដណាគ្រូតែបៃតៈហ្នឹងវាកើតមួយលោភៈមកកណោហើយចុះចិត្តសុខថាហ្នឹងអញ្ចឹងទៅជាអធិមកខៈហ្នឹងបាទចុះនៅក្នុងករណីមួយទៀតលោកគ្រូបាទឧទាហរណ៍ថាយើងឃើញមនុស្សចាស់
អ្នកសុំទានឬក៏មនុស្សចាស់ធម្មតាដែលដើរប៉ុន្តែយើងមានការអាណិតអាសូរយើងមានគេហៅថាយើងមានភាពចេះថ្លាជូនជាលុយជាកាក់ឧបត្ថម្ភគាត់ចឹងទៅខណៈហ្នឹងយើងអាចកើតសទ្ធាដែរដល់តែពេលគណៈក្រោយហ្នឹងបានយើងដឹងថាអូបុគ្គលនេះអត់កើតទេជាបុគ្គលដែលគាត់យកលុយបានលុយយើងទៅផឹកស៊ីទៅចាយវាយទៅផ្ដេសផ្ដាសអញ្ចឹងណាយើងដំបូងឡើងយើងជឿនៅក្នុងបុគ្គលនឹងប៉ុន្តែបុគ្គលនឹងជាបុគ្គលមិនល្អតែក្នុងការយើងឲ្យទានឲ្យអីហ្នឹងគិតថាខណៈហ្នឹងជាសទ្ធាដែរទេលោកគ្រូ មានពីព្រោះឲ្យតែប្រព្រឹត្តទៅជាកុសលគឺមានសទ្ធាក្នុងទីហ្នឹងគ្រាន់ថាសទ្ធាវាដើរតួនាទីសំខាន់ខ្លាំងឬក៏មេត្តាវាដើរតួនាទីសំខាន់ខ្លាំងជាងឬក៏ករុណាឧទាហរណ៍ថាយើងឃើញចោលចុះនឹងរបួសអីចឹងទៅក៏យើងជួយជូនទៅពេទ្យជាបាត់ដោយចិត្តករុណាខណៈនឹងសល់កាត់តែវាអត់ដើរតួសំខាន់ខ្លាំងទេគឺកណ្ណដើរតួនាទីសំខាន់ខ្លាំងប៉ុន្តែរាល់កុសលដែលថាអត់សទ្ធានោះគ្មានទេកុសលណាក៏មានសទ្ធាដែរតទៅខាងក្រោយមកវាលែងជ្រះថ្លាទៅវិញអាហ្នឹងវាគ្រាន់តែខូចអបរចេតនាចឹងមិនយើងរៀននៅក្នុងមហាកុសលកាលនៃមហាកុសលវាមាន4មានបព្វចេតនាមុនហើយនឹងមុញ្ញនៈកំពុងធ្វើអបរចេតនាធ្វើឲ្យថ្មីហើយនឹងអបរាបរចេតនាយូរហើយចឹងក្នុងករណីហ្នឹងវាអាចខូចអបរចេតនាបាទលោកគ្រូអរគុណគ្រូអឺអ្នកដែលជាសាវករបស់ព្រះបរមគ្រូហ្នឹងពាក្យថាមិនភ្ញាក់ផ្អើលហ្នឹងវាទល់តែឃើញស្អីក៏មិនភ្ញាក់ផ្អើលដែរណាឧទាហរណ៍ដូចជាសូម្បីអ្នកចម្រើនសមថៈក៏ដោយឃើញពលឺឃើញអោភះឃើញអីហ្នឹងវាមិនមែនជារឿងភាពអស្ចារ្យហ្នឹងទេតែអស្ចារ្យហ្នឹងអាហ្នឹងជាប់នៅក្នុងកិលេសហ្នឹងហើយកិលេសគៀកនឹងវិបស្សនាហ្នឹងហៅថាវិបស្សនូបកិលេសនោះឃើញពលឺឃើញអីដែលវានិមិត្តឡើងនៅក្នុងការចម្រើនសមថៈអីជាដើមហ្នឹងហើយដល់យើងមិនបានរៀនសិក្សាឲ្យបានល្អយកអាឃើញពលឺហ្នឹងយកមកអួតគ្នាប៉ុន្តែអាពលឺហ្នឹងមែនតើដូចជាមេអញ្ចឹងមេមករារាំងកិច្ចប្រតិបត្តិហ្នឹងអញ្ចឹងវាមិនមែនជារឿងអឺត្រូវសបាយត្រូវអអីបានអីអាហ្នឹងហើយមនុស្សដែលអសបាយបានអាហ្នឹងឯងដែលវាមិនចូលទៅវិបស្សនាពិតប្រាកដឃើញទេហ្នឹងហើយកុំថាឡើយឃើញត្រឹមតែពលឺឃើញប្រអិនហោះលើមេឃក៏មិនដឹងអអីដែរព្រោះថាឃើញប្រអិនទៅសួរប្រអិនឯងធ្លាប់ជួបប្រពន្ធមើលនិមិត្តប្រពន្ធអាត្មាមើលតិចមើលនេះទៅរឿងផ្សេងចេះវិញហ្នឹងគ្រាន់បើគាត់តែឃើញប្រអិនហ្នឹងលេចអាចលេចនោមចប់ហើយណាប៉ុន្តែវាមិនជាអីទេអាហ្នឹងវាគ្រាន់ថាស្ដាប់មកលោកគ្រាន់យករឿងអញ្ចឹងយកមកនិយាយដែរខ្ញុំមិនដឹងថាលោកចេះប៉ុណ្ណាខ្ញុំអត់ដឹងខ្ញុំអត់បានលឺទេរឿងហ្នឹងវាគ្រាន់ថាបើសិនតែគ្រាន់តែឃើញអីពិសេសអញ្ចឹងយកមកនិយាយអញ្ចឹងលោកអត់មានសតិប្បដ្ឋានទេហើយកម្រិតសទ្ធាលោកហ្នឹងក៏ពើងនេះអត់មានរឿងមមអីទេគ្រាន់តែឃើញអញ្ចឹងទៅជារឿងអស្ចារ្យតែបើខណៈដំណាលថាគណៈហ្នឹងអាត្មាឃើញអញ្ចឹងស្អីមិនដឹងទេអត់ដឹងគ្រាន់តែនិយាយតែការពិតប៉ុណ្ណឹងអត់អីទេអាហ្នឹងវាឃើញអញ្ចឹងមែនប៉ុន្តែដល់ឃើញអញ្ចឹងទៅអា zoom ខ្លួនឯងថាអូវាហេតុនេះវាអស្ចារ្យណាស់រឹតរបស់ព្រះអង្គចេះអញ្ចឹងណាថាគិតខ្លួនឯងហ្នឹងមានពីណាមកប្រាប់ថាហ្នឹងជាស្អីហ៎គ្រាន់តែឃើញពលឺអញ្ចឹងយើងទៅជាសន្មតថាវាជារឿងអស្ចារ្យស្អីណានៃអាហ្នឹងឯងដូចជាបញ្ហាហើយមនុស្សចេះតែដើរផ្លាត់ផ្អៀងផ្លាត់ហ្នឹងដោយសារតែនៅក្នុងអំណាចអារម្មណ៍ហ្នឹងឯង
បាទតែខ្ញុំបានស្ដាប់ផ្ទាល់អានឹងលើបងសុថានិយាយមកអញ្ចឹងដឹងថាលោកនិយាយវាបិចបានយើងព្រឺរោមគ្រប់គ្នាអញ្ចឹងខ្ញុំក៏មិនយល់ដែរខ្ញុំអត់បានលឺទេ តាមពិតគូខ្ញុំអត់បានស្ដាប់ផ្ទាល់ដែរលោកគ្រូប៉ុន្តែក្រុមវត្ថុនៅភ្នំពេញនេះមានអ្នកបានទៅស្ដាប់ផ្ទាល់ហើយគេយកមកនិយាយប្រាប់ ចាបងខ្ញុំសូមឱកាសខ្ញុំបានទេតាបងខ្ញុំបានទៅហើយខ្ញុំបានឮដែរប៉ុន្តែខ្ញុំអត់បានព្រឺសបល់ព្រឺស្បាយទេពួកឯងខ្ញុំបានរៀនពីលោកគ្រូដែរណាចាបានស្ដាប់ឮពុទ្ធិកាអញ្ចឹងមែនហើយខ្ញុំចេះខ្ញុំឆ្ងល់ថាមិនបានជាព្រះអង្គពោទៅពាក្យហ្នឹងវិញខ្ញុំទៅជាមានចិត្តគិតអញ្ចឹងបងព្រោះអីពេលហ្នឹងខ្ញុំបានស្ដាប់មែនខ្ញុំបានទៅចូលរួមដែរចាអរគុណ អូខេ ខ្ញុំក៏អត់បានព្រឺរោមដែរខ្ញុំអត់ដែរដោយសារខ្ញុំគិតថាមានអធិមោខៈឯនឹងបៃតេដល់ពេលអញ្ចឹងមិនមែនជាកុសលទេតែជាសទ្ធាទេ បាទចឹងហើយបានធម្មៈដែលគួរជាទីជ្រះថ្លាពិតប្រកបហ្នឹងគឺត្រូវតែយល់ឲ្យត្រង់ដូចយើងសិជនថាហ្នឹងយល់ឲ្យត្រង់កុំភ្លេចផ្លាត ហើយបើសិនជាសទ្ធាហ្នឹងយើងគិតថាទល់តែជួបហេតុការណ៍អីបានវាបាសអញ្ចឹងណាហ្នឹងហើយខ្ញុំលើកជាឧទាហរណ៍ជួនកាលញាតិញោមគាត់ជ្រះថ្លានឹងពិធីកម្មអីចឹងទៅឧទាហរណ៍ថារៀបផ្ការៀបអីច្រើនចឹងទៅបូជាប្រទីបអីចឹងក៏ទៅកត់បិតិដល់អីចឹងណាมันប្រកាសទេដល់ឆ្នាំក្រោយទៅនាំគ្នាធ្វើប្រហែលនឹងទៀតវាលែងកើតបិតិទៅវាឃើញអដែល វាឃើញអដែលតែចឹងទៅយើងត្រូវដឹងថាបើជាកុសលអារម្មណ៍ដដែលក៏ដោយវាកាន់តែជ្រះថ្លាតែបើជាអារម្មណ៍របស់លោភៈតែឃើញដដែលវាលែងសប្បាយហើយពីព្រោះទូលោភៈដូចភ្លើងឆេះច្រាំងអញ្ចឹងតែឆេះខ្លាយជាផេះហើយវាលែងចង់បើបានអីថ្មីមកទៀតអានឹងវាសវាទៀតហើយដូចភ្លើងអញ្ចឹងណាតែសទ្ធាអត់ទេដូចជារលឹកគុណពុទ្ធហ្នឹងពុទ្ធដដែលប៉ុន្តែកាន់តែរលឹកកាន់តែជ្រះថ្លាដាប់ពធដដែលសតបដ្ឋាននេះដដែលប៉ុន្តែកាន់តែយល់កាន់តែជ្រះថ្លាអត់ចាំបាច់ដូរអត់ចាំបាច់ដូរសតបដ្ឋានឲ្យដល់មាន5មាន6អីតែ4នោះប៉ុន្តែកាន់តែស្ដាប់កាន់តែយល់កាន់តែជ្រះថ្លានេះលក្ខណៈសទ្ធាដែលទៅនឹងអញ្ចឹងអត់មានពើពើងអីទេតែលោភៈត្រូវដូរអារម្មណ៍រហូតណាវាចូលចិត្តរបស់ជាទីប្រាថ្នាក៏ពិតមែនប៉ុន្តែវាដូររបស់ដដែលហ្នឹងវាលែងចង់ហើយវាលែងព្រឺសបល់ហើយឥឡូវឧទាហរណ៍ថាយើងទៅឃើញពិធីចុះយើងទៅប្រទេសណាមួយដែលគេមុនលោក100,000 អង្គ100,000 អង្គឲ្យជួភ្លឹងហើយដាក់ផ្កាឲ្យព្រាតដាក់ប្រទីបឲ្យព្រាតហើយមនុស្សនឹងស្លៀកឲ្យដូចគ្នាទៅប្រកាសជាព្រឺរោមព្រឺស្បែកឃើញទៅវាយើងថាជ្រះថ្លាដឹងជ្រះថ្លាស្អីលោភៈវាកើតតែយើងអត់យល់វាឃើញស្អាតនោះវាឃើញវាព្រាបចឹងទៅហ៎តែបើតួសទ្ធាជ្រះថ្លាវាមិនចាំបាច់10000 អង្គទេមួយអង្គក៏ដោយប៉ុន្តែបើយល់ថាអង្គហ្នឹងលោកមានសិលល្អលោកប្រព្រឹត្តល្អជ្រះថ្លាហ្មងអាជ្រះថ្លាអញ្ចឹងតាវាអត់ចាំបាច់អាមហឹកហៈទេអាត្រូវការហឹកហៈឲ្យព្រឺហ្នឹងមិនមែនសទ្ធាទេអាហ្នឹងលោភៈហ្នឹងសូម្បីយើងទៅពុទ្ធស្ថានក៏ដោយមិនដែលទៅចូលទៅដល់ភ្លាមនឹងព្រឺរោមព្រឺស្បែកជ្រះថ្លាណាស់ច្រឡំទេព្រោះចិត្តចង់យូរហើយតែលោភៈវាបានណាអញមកដល់ហើយអញណាអញមកដល់ហ្នឹងហើយប៉ុន្តែនៅនឹងឲ្យយូរមកនៅនឹងឲ្យយូរមកឃើញឡើយឃើញឡើយហ្នឹងហើយព្រោះវាលែងមានចំណៃអីប្លែកវាមានតែប៉ុណ្ណឹងអញ្ចឹងចឹងมันល្អិតល្អន់ណាស់ដល់ពេលយើងសិក្សាឲ្យច្រើនតិចទៅ
nhưng còn là ao chia cần lơ tha bao chia sệt thía vì ở chết thôi nhé lơ ở rom tờ đài lơ vì ở chết thôi nhé nè tại châu chặt prư yu thầm đa yu lên chóng nâng men sệt thía đấy vì prư sệt thía can ai bị chầm ra yu tới vì mình tới chia sệt thân trí mình nhắn ấy tới chia ẩn trí họ sệt thía nó yu vì mình tới chia sệt thía bẩn lẹ mình ấy vì tôi chưa cầm lăng hay mà yu sẽ đột sẽ đăng chăng lên prư lên prong o chăng anh mình sẽ thiết tê lốp vẹt tê dương cá lú trượt là bỏ họ cô mà pon trượt là tam bận về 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 pin chặt nâng lô pẹt để chọc cho pẹt nâng phep sạch đúng không nâng đòi năm khói bỏ họ bằng nâng tiệt năm khói bỏ họ bằng nâng tiệt cho mới prư tiệt ắt vì tận tháiแต่เบอร์ชีสเทียเปิดประกาศสเทียเวมันจอบรูปไอ้น่ะจอบรูปไอ้แกจอบรูปไอ้แกมันโลแพ้ให้สเทียกลายปีเอ่อการโยนดังหายเอาเตียสเทียตะเลอระบอกขังกลางไม่มีสเทียตะเลอไอ้สเทียตะเลอปปุตปะโทปะซองเบอร์ชีบอกคนเนี่ยเมียนซัลไว้คือแฉทลาตะเลอกาแบบประเดแฉทลาตะเลอกาแบบประเดอัดรูปเพียบจอบจะเปะหนึ่งอัดทารอนไอ้แกโลแพง tại vì trở lắm cái này phải trở lắm cái này nè này tại cái đầu pi sẽ tệ rồi lực đắng mình ai cầm nọt bàn này là vì trở lắm cái này lắm cái này nè chẳng mang cái xu nhầm thà cua tế bị thi ấy thông thông nhầm thà bờ đầm bay đặc nằm mình được tư tứ cua đầm bay chìa ca bạc phơi bạc ở ca ở nè đợt tây châu mau đầm bay bán đạp thua cua tại bữa nè vô hai nó bị thi mình chạm bạch bút đầu về chân nè tự chạm bạch nên chăng này ngày ní dưỡng san lần này em phải bút được con cho video thì buồn dương ban mình chọc thì với chia ra là sang ban nào được không bột được con video thì môi tí nhưng mà rồi khơi chẳng bạn miên ta thì mơ em muốn chơi nhà oi Ồ, khó luôn ấy ông nó không phê vào lục hú nè và toàn tí tiệt chẳng ban cao là nhom nơi chỉ vì họ san rồi chia ấy nữa cái số nhom nổ na nó nắng chúng ta sầm khan nó mà nơi mà chụp nhom trong ấy đạp nhom dây rương ấy sân á nhầm chụp ở vô lần dây rương ấy sân nhầm chụp mơ đôi vẹn cả lệ từ chụp đẹp toán màn sẽ thấy ấy nó tôi coi mơ một phẻ nó sẽ thấy ấy nào lâu phẻ nó coi ta mơ một đồng coi ta mơ một tim phát bọn thà ap hay thôi chứ nhá bây giờ sẽ là anh mà mơ riêng cài là thà cột để soi rồi lui này anh riêng cài của bút men tên phong này men này bây giờ mà đang thầm miên của bút men tụi chu của ông đang ụt mẹ mày tàu ấy bong dùng đây chỉ mùi vẹn cả lị nè từ đạp thua đạp ấy từ vô cách prot bát ấy dùng khăn thế tôi có tờ mơ một của ông nơi có đôi của bà chu chẳng tôi buông mà ta ngày ngày nó chết vào ông có ý tờ mơ một của ông xong na ông xong na bọn tìm phật bọn đình nói năng nhom cả muốn nhom sẽ đạp lực hú như vậy đạp lực hú ở kẹp vấn đề sẽ đạp lực hú men lực hú cả năng ở bọn sang thì chia hay bọn hay là sẽ đạp hàng sầm pòn đúng
ស្ដាប់ធៀបហើយពិចារណាតែដឹងតែល្អហើយគំនិតហ្នឹងដឹងតែល្អហើយស្ដាប់មកហើយចែកចាយគេពេលហ្នឹងលោកហើយយើងអត់មានយល់ពីសភាវធម៌អត់ដឹងចិត្តសឹករូបនឹងនៅឯណាទេហើយពិចារណាអត់ចេញហើយស្ដាប់លោកគ្រូហើយមានន័យថាស្ដាប់ព្រះអង្គសានជាហើយធម្មតាអញ្ចឹងណាគ្រាន់ថាចូលចិត្តអញ្ចឹងទៅហើយស្ដាប់ព្រះអង្គគូសភាពអញ្ចឹងទៅចូលចិត្តណាដល់តែបានរៀនចិត្តចេតសិករូបនឹងលោកគ្រូបានថាអាហ្នឹងបានខ្ញុំព្រឺក្បាលគឺកន្លែងហ្នឹងពេលខ្ញុំរៀនបានចិត្តព្រឺអាហ្នឹងអត់អីទេដល់ចិត្តចេតសិករូបហ្នឹងមកព្រឺក្បាលកន្លែងហ្នឹងហើយខ្ញុំទម្លាក់អាវុធចុះហ្នឹងគ្រូត្រឹមហ្នឹងតាបាទដល់ទៅហើយនឹកឃើញហ្នឹងបើមិនបានតាន់សម័យពុទ្ធឲ្យតាន់សម័យព្រះអង្គសានុជាខ្ញុំថាខ្លួនឯងអញ្ចឹងឥឡូវនៅឯណាអាហ្នឹងឡៃលោកគ្រូថាមិនដែលគេមានបុគ្គលណាដែលរកព្រះអង្គនៅឯណាហ្នឹងគេថារកលោកគ្រូនៅណាដែរអញ្ចឹងណាខ្ញុំពួកខ្ញុំចង់ថាលោកគ្រូនៅណាឥឡូវស្រាប់មែនអូលោកគ្រូនៅអូស្ត្រាលីចូលមកនៅខ្មែរអត់ដឹងលោកគ្រូនៅអូស្ត្រាលីទេដល់ពេលហើយចឹងចង់គួរម្ដងចង់ទៅអូស្ត្រាលីចង់ទៅជួបហ្មងដល់តែពេលមានណាមានបានជួបព្រះអង្គសានជាដែរបានជួបត្រឹមលោកគ្រូសានជាទេខ្ញុំនឹងជ្រះថ្លាទៅរៀនចិត្តសឹករូបលោកគ្រូបាទចឹងការឃើញព្រះអង្គពិតប្រកបព្រះអង្គបញ្ជាក់ច្បាស់គេថាយោធម្មំបស្សតិសោមំបស្សតិបុគ្គលណាឃើញធម៌បុគ្គលនោះឃើញតថាគតហ្នឹងហើយព្រះអង្គបញ្ជាក់ទៀតថាបុគ្គលដែលមិនឃើញធម៌ដែលមិនយល់ធម៌ទោះបីចាប់កាន់ជេរវរព្រះអង្គអោបព្រះអង្គក៏ឈ្មោះថាមិនស្គាល់ព្រះពុទ្ធដែរតើគេជ្រះថ្លាបានដូចម្ដេចបើអត់យល់ព្រះអង្គជាស្អីហ្នឹងអញ្ចឹងបានសំណួរដែលគេសួរដេញលោកយាយសុចិនហ្នឹងណាដូចស្ដាប់ដោយគោរពហ្នឹងណាហ្នឹងហើយស្ដាប់មិនតាន់យល់ប៉ុន្តែខណៈចង់យល់ណាអាហ្នឹងគោរពអត់ហ្នឹងណាហើយគាត់ថាគោរពអីបើមិនតាន់យល់នោះហើយខ្ញុំហ្នឹងអ្នកថាឲ្យគេលោកតាក់ទងហ្វាយអង្គមប្រាំងនៅវត្តអីខ្ញុំអាសាទៅពីមុនខ្ញុំទៅហូបបាយវត្តរហូតហ្នឹងហើយទៅឃើញគេហ្វាយអង្គមប្រាំងតែទៅហ្វាយអង្គមថ្មហ្នឹងគូបើសិនមកយើងអត់យល់ពីចិត្តចេតសិករូបទេហ្វាយអង្គមថ្មមែនណាត្រូវហើយបាទហ្វាយអង្គមថ្មមែនដល់តែពេលនេះបកែព្រះអង្គនោះតាក់សិនហ្នឹងហើយបាទដល់ពេលយល់ពីតម្លៃនៃបរមត្តហ្នឹងទៅបានឃើញខ្ញុំទិញថ្មមកដាក់ផ្ទះឃើញអត់គ្រូឃើញអត់ដល់តែពេលជ្រះថ្លាទិញថ្មមកដាក់ផ្ទះហើយបងប្អូនចាប់ដើមឌឺដងហ្នឹងមកចូលមកនេះមិនចេះស្រាប់តែថាឲ្យគេឥឡូវមិនចេះហើយគេថាមិនថាទេហើយឥឡូវដល់អ្នកថាហ្នឹងកវាលឥឡូវត្រូវសាច់ផ្លែរបស់ខ្ញុំហ្នឹងមកភ្លក់សាច់ផ្លែរបស់ខ្ញុំហើយឥឡូវហ្នឹងបានស៊ុបតិចហើយព្រឹកមិញលោកព្រឹកមិញនិយាយដើមពុកតិចព្រឹកមិញបញ្យល់ពុកបញ្យល់ចុះយល់ឡើងពុកថាខ្ញុំលើកពីរខ្ញុំលើកដេរិឆានហើយនឹងមនុស្សធៀបគ្នាថាមានខណ្ឌ5នោះគ្នាព្រោះគាត់ចូលចិត្តសម្រាប់សត្វខ្ញុំថាពួកឯងចេះឈឺហ៎ចេះភ័យហ៎ចេះខ្លាចហ៎ចេះឃ្លានហ៎ចេះមានលោភៈមានទោសៈមានមោហៈមានដូចតែគ្នាបើវាមានខណ្ឌ5ដែរចុះមិនថាវាជាចំណៃរបស់យើងឃើញអត់ដល់អញ្ចឹងគាត់គិតចុះកន្លងគាត់ថាចុះបើអញអត់មានលោភៈអញចាំឯងមិនรู้គាត់ធ្វើអីគាត់ចង់បានគាត់ធ្វើស្រែចង់បានស្រែល្អគាត់ធ្វើអីក៏ចង់បានល្អដល់អញ្ចឹងទៅតែអាយ៉ាពុកយល់មែនទេណាគាត់តែចេញអញ្ចឹងមកដល់យល់ដល់ឥឡូវដាក់ 2-3 clip ទៅឥឡូវដាច់ចិត្តជួយណាងាយហ្នឹងជួយមកខ្ញុំបាទខ្ញុំថាពុកអត់ចេះអសអញ្ចឹងគាត់តែស្ដាប់បានហើយហើយពុកដែរឃើញមនុស្សអត់ភ្នែកជ្រៀងក្រៅខេទេតែមិនដែរពួកសុំទៀនតាមផ្លូវហ្នឹងហើយពុកមានទាំងភ្នែកមានទាំងជាអញ្ចឹងអត់មានបាយលើសគេទៀតបានគ្រូបាទអញ្ចឹងបានការស្ដាប់ធម៌ទោះបីជាតាំងចិត្តឲ្យយល់ក៏ដោយតែវាមិនយល់វាមិនបានឈ្មោះថាគោរពមែនពីព្រោះស្ដាប់ហើយវាចេញលទ្ធផលខុសគ្នាមនុស្សទោះបីចង់យល់ដូចគ្នាមែនប៉ុន្តែចុងក្រោយលទ្ធផលផ្សេងគ្នាយល់ត្រូវអាហ្នឹងក៏ដើរផ្លូវត្រូវទៅតែវាយល់ខុសយល់តែយល់ខុសខ្ញុំទៅតែបងតូបខូច Facebook ថ្ងៃមុនហ្នឹងគាត់ថាអានឹង message មកខ្ញុំ
តាមមួយទៀតអញ្ចឹងក៏ខ្ញុំចូលទៅកន្លែង request message មកក៏នោមដឹងថាអ្នកណាខ្លះច្រើនណាខ្ញុំមិនដែលទេប៉ុន្តែបងតោថាបានវិញហើយ Facebook ហ្នឹងប៉ុន្តែគាត់តែចង់ថាហេតុអីបើខ្ញុំចូលទៅមើលតែហ្នឹងខ្ញុំខៃឡូបងគាត់ message មកវាអត់ alert មកខ្ញុំទៅរកកន្លែងនោះបានវិញហើយលោកគ្រូបានវិញហើយ បាទ ខ្ញុំចូល Facebook មួយទៀតដែលគ្រូ Facebook ខ្ញុំឈ្មោះaccount save លោកគ្រូដល់ពេលនិយាយមួយទៅលោកគ្រូដែរប៉ុន្តែអត់ឃើញលោកគ្រូឆ្លើយប៉ុន្តែអត់អីដល់ឥឡូវបានវិញលោកគ្រូ បាទប៉ុន្តែរកទៅវាមិនឃើញបោះបងតោថ្មីហ្នឹងវាទៅឃើញអ្នកសួរអីច្រើនពេញហ្នឹង មានសំណួរមួយនោះគាត់សុំ ឲ្យខ្ញុំជួយឆ្លើយហើយនិយាយពីអ្នកស្ដាប់ខ្ញុំហ្នឹងតែម្ដងស្ដាប់អង្គសាមសុជាហ្នឹងណាខ្ញុំមើលកាលបរិច្ឆេទដែលគាត់ផ្ញើសលេងមកហ្នឹងតាំងពី2023ម៉េះអូ បាទ តាំងខ្ញុំទឹមសឹកពងទឹមសឹកហើយកំពុងតែព្យុះភ្លៀងហើយគាត់ថាឆ្លើយឲ្យមិនបាច់ថាឈ្មោះនៅនេះនៅនោះឲ្យខ្លាចវាចេះចុះអីគឺនិយាយពីអ្នកស្ដាប់ខ្ញុំពីមុនមកទៅជ្រះថ្លាណារឿងជំនឿផ្ដេសផ្ដាសអីរហូតដល់ឈប់សែនឈប់អីប្រាប់ម៉ែប្រាប់ឲ្យអីចឹងណាប៉ុន្តែដល់មកវឹកមានល្បីឈូឆហ្នឹងអាហ្នឹងដឹងខ្ញុំមិនបាច់ថាឈ្មោះល្បីឈូឆហ្នឹងក៏ទៅឲ្យទៅសំណាក់នៅនឹងអីសមាធិនៅនឹងត្រឡប់មកវិញមិនដឹងជាឡាម៉េចយកកបិតកាត់អាមេដៃខ្លួនឯងទាំងពីរចោលហើយក៏មិនដឹងមិនទៅទៀតទៅហើយថាដឹកទៅពេទ្យឥឡូវអត់តាន់បានធូរទេហើយគាត់សុំឲ្យខ្ញុំជួយនិយាយខ្លះទៅគីឡូអាចជួយជាស្មារតីវិញប៉ុន្តែខ្ញុំក៏មិនបានឆ្លើយអីចំនួនហ្នឹងខ្ញុំឃើញតែប៉ុណ្ណឹងអានេះខ្ញុំចង់និយាយថាការស្ដាប់នឹងបើសិនជាមិនបានរៀនបន្ថែមទេវាអត់មានទម្ងន់ណាវាអត់មានទម្ងន់ទេដោយបងអូនដុកទ័រនិយាយចឹងមិញថា ស្ដាប់ខណៈស្ដាប់ទៅដូចរៀងសមហេតុផលអញ្ចឹងណារបៀបប៉ុន្តែដល់ពេលយើងរៀនអភិធម្មទៅបានយើងមានប្រដាប់យកទៅគិតខ្លួនយើងតែម្ដងហ្នឹងហើយសូមចូលរួមតិចកន្លែងហ្នឹងខ្ញុំបានស្ដាប់លោកយាយសុចិនគាត់មានគេឡើងសួររឿងស្ដាប់ដោយគោរពហ្នឹងហើយលោកយាយសុចិនក៏សួរដែរស្ដាប់អីហើយអ្នកហ្នឹងគេថាស្ដាប់ធម៌ហើយលោកយាយសុចិនសួរថាធម៌ហ្នឹងអីគេយល់ពីធម៌នៅអីចឹងណាហើយថាអត់ទាន់យល់ទេហើយយាយសុចិនក៏សួរថាបើអត់ទាន់យល់គោរពមិនទៅត្រូវគាត់ចាក់រហូតចឹងណាគាត់ចាក់រហូតចឹងណាបាទគាត់ថាសួរស្អីទៅធម្មៈដល់ពេលចឹងទៅគាត់ទៅថាអត់ទាន់យល់ទេចឹងបានចង់មកយល់ថាបើអត់ទាន់យល់ទេស្ដាប់ដោយគោរពហ្នឹងស្ដាប់ដោយរបៀបម៉េចបើយើងអត់ទាន់ដឹងថារបស់ដែលយើងស្ដាប់ហ្នឹងស្អីគេផងហ្នឹងហើយយើងគោរពមិនទៅបាទគាត់ច្បាស់រងអញ្ចឹងហើយបានជជែកលេខយាយគ្នាទៅទៀតគ្រូហ្នឹងហើយខ្ញុំមានប៉ុណ្ណឹងគ្រូបាទត្រូវចឹងបានខ្ញុំទោះបីជាឆ្លើយសំណួរទោះបីជាបញ្យលច្រើនអីប៉ុណ្ណាក៏ខ្ញុំចេះតែប្រាប់ថាឲ្យឡើងថ្នាក់ហើយឡើងថ្នាក់ហ្នឹងគឺថាឲ្យរៀនធัวជារបស់ខ្លួនឯងអានៅតែស្ដាប់គេរហូតហ្នឹងអាហ្នឹងស្ដាប់ធัวគេនិយាយប៉ុន្តែបើសិនជាយើងរៀនអាហ្នឹងយើងមានប្រដាប់គិតហើយបូកដកគុណចែកហ្នឹងយើងចេះគិតចេញហើយហ្នឹងហើយឃើញទេដូចអ្នកណាទៅស្ដាប់លោកថាអត់មានព្រឺបៃតេអីដោយសារអីមានប្រដាប់គិតយើងមានប្រដាប់គិតដល់មានប្រដាប់គិតទៅវាមិនសមទៅកើតព្រឺរោមស្អីគ្រាន់តែឃើញតែចឹងអាហ្នឹងដោយសារអីយើងមានប្រដាប់គិតរបស់យើងលោកគ្រូlạiរៀននឹងមាន2ទៀតណារៀនក្រៅថ្នាក់រៀនក្នុងថ្នាក់លោកគ្រូបាទរៀនក្នុងថ្នាក់ក្រៅថ្នាក់ខុសគ្នាឆ្ងាយលោកបាទខ្ញុំចូលបាន4វីដេអូនេះនៅឃើញថាខ្ញុំរៀនក្រៅថ្នាក់ក្នុងថ្នាក់ខុសគ្នាឆ្ងាយខុសខ្លាំងមែនតើលោកខុសខ្លាំងខុសធေါ်អត់បាននិយាយច្រើនរៀននេះឯងគួយមើលថ្នាក់រៀនក្រៅថ្នាក់
ពេលឆ្ងល់មិនដឹងសួរអ្នកណាដល់សួរបងឆេងចម្លើយអាចមួយថ្ងៃឬក៏2ថ្ងៃចម្លើយខ្លះក៏អាច2 10ម៉ោងដែរដល់ពេលបងឆេងជាទាញឲ្យចូលមកឥឡូវចូលចម្លើយភ្លាមអញ្ចឹងគូ បាទឥឡូវយើងចូលទៅរបស់យើងតិចចុះគេលោកអត់បានចូលហ្នឹងហើយអញ្ចឹងនៅក្នុងពុទ្ធគុណខ្ញុំមិនបាច់ share ទេគឺថាធម៌សូត្រដែលយើងធ្លាប់ឮរាល់តែថ្ងៃហើយនេះថ្ងៃអបោសុទ្ធសិលផងប្រកាសជាតាមវត្តតាមអារាមឮហើយពិតិបិសោភគវេអរហង្គព្រះដ៏មានពភៈអង្គនោះទ្រង់ពនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសឹកសត្រូវពោលគឺកិលេសព្រមទាំងវាសនាគឺកាយប្រយោគនិងវិច័យប្រយោគសម្មាសម្ពុទ្ធោទ្រង់ពនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាបដៅព្រះអង្គឡើយនឹងទី2และទី3វិជាចរណៈសម្បណ្ណោទ្រង់ពនាមថាវិជាចរណៈសម្បណ្ណោព្រោះព្រះអង្គបរិបូរណ៍ដោយវិជា3វិជា8និងចរណៈ15ហ្នឹងយើងបានរៀនហើយកាលពីសប្តាហ៍មុនថារៀនអញ្ចឹងក៏បានថាសន្ទនាគ្នាដើម្បីលម្អិតនៅធម៌ដែលយើងសូត្រហ្នឹងកាលណាយើងកាន់តែយល់យើងស្វាត់ស្យាយឬក៏រលឹកទៅកាន់តែជ្រះថ្លាឥឡូវនេះយើងចូលដល់សុគតោទ្រង់ប្រនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សុន្តរឋានគឺអមតមហានិព្វានសុន្តរៈហ្នឹងប្រែថាល្អសុន្តរៈឋានប្រែថាឋានល្អដូចយើងប្រើពាក្យថាសុន្តរកថាដែលយើងធម្មតាយើងប្រើថាសុន្តរកថាបានជាសរសេរសស្រអណូជើងតួរហ្នឹងពាក្យបាលីហ្នឹងសុន្តរៈហ្នឹងប្រែថាល្អហើយបើពាក្យថាល្អណាស់គេក្រៅថាថែមអតិមកពីខាងដើមមកគេថាអតិសន្តរាំងអតិសន្តរាំងប្រែថាល្អណាស់ដល់សុន្តរស្ថានគឺឋានល្អក្នុងទីនេះគឺអមតមហានិព្វានអញ្ចឹងដំណើររបស់ព្រះអង្គឈ្មោះថាសុគតៈហ្នឹងគឺដំណើរទៅកាន់ព្រះនិព្វានហ្នឹងហើយប៉ុន្តែពាក្យសុគតៈឬក៏សុគតហ្នឹងយើងយកមកប្រើសំបីតប្រសងទូទៅក៏យើងប្រើសុគតដែរសុគតៈហ្នឹងហើយប៉ុន្តែនៅក្នុងពាក្យសុគតៈនេះវាមានន័យច្រើនលើសពីប៉ុណ្ណឹងទៅទៀតប៉ុន្តែន័យធំគឺត្រង់នៅដំណើរព្រះអង្គទៅកាន់និព្វានហ្នឹងហើយដែលពាក្យថាកតៈហ្នឹងតែទៅឬក៏ដំណើរអញ្ចឹងដំណើរមានការសម្ដែងច្រើនលើសពីប៉ុណ្ណឹងដែលឈ្មោះថាព្រះសុគតហ្នឹងមានចែកទៅច្រើនន័យតែខ្ញុំចាំបាន4ន័យហ្នឹងន័យទី1គឺដំណើរព្រះអង្គហ្នឹងគឺជាទីភ្លុកភ្លឹកនៃសត្វទាំងឡាយក៏ហៅថាព្រះសុគតអញ្ចឹងជាទីភ្លុកភ្លឹកនៃសត្វទាំងឡាយពីព្រោះដំណើរកន្លែងហ្នឹងគឺសំដៅដល់ដំណើរយាងយះរបស់ព្រះអង្គដែលសមឥតខ្ចោះនៅពេលដែលព្រះអង្គនិមន្តទៅហ្នឹងហើយយាងយះដូចជាដំរីដែលមិនចេះកលេចងាកកឆ្វេងស្ដាំអីដូចយើងអីចឹងដោយការសង្រួមរវាងប្រយ័ត្នហើយម្យ៉ាងទៀតដែលឈ្មោះថាដំណើរដោយល្អហ្នឹងនៅក្នុងដំណើរទី1ដដែលហ្នឹងត្រង់ថា
បើព្រះអង្គសម្រេចចិត្តថាទៅហើយហ្នឹងបានជាមិនងាករញ៉េរញ៉ៃពីព្រោះទីដែលត្រូវទៅហ្នឹងមិនងាករេទេហ្នឹងហើយទៅដល់គោលដៅហ្នឹងតែម្ដង ហើយព្រោះតែដំណើររបស់ព្រះអង្គហ្នឹងសគុតសគុំព្រមទាំងមាននៅបរិសលក្ខណៈល្អមានរស្មីនៃស្បែករបស់ព្រះអង្គនឹងល្អចឹងទៅក៏ជាទីពិតពិលរមិលមើលនៃជានានុជនទាំងឡាយមនុស្សនឹងទេវតាទាំងឡាយទៅជាធម្មតាយើងប្រើពាក្យនៅក្នុងការហៅព្រះអង្គហ្នឹងថាព្រះសុគតសាស្តាព្រះសុគតជាសាស្តាហ្នឹងហើយទី2ដែលឈ្មោះថាព្រះសុគតោហ្នឹងឬក៏ព្រះសុគតហ្នឹងឈ្មោះថាព្រះអង្គមានដំណើរល្អហ្នឹងគឺថាទីកន្លែងណាដែលព្រះអង្គនិមន្តទៅឧទាហរណ៍ថាព្រះអង្គឈានទៅលើកន្លែងដីមិនរៀបគឺដីហ្នឹងវាពើងមកឲ្យរៀបដើម្បីទទួលប្របាទព្រះអង្គចឹងហើយប្របាទរបស់ព្រះអង្គមិនចេះតែមានស្នាមទេនៅពេលដែលដកប្របាទចេញទៅគឺមិនមានស្នាមទេវាលែងតែព្រះអង្គបដិស្ថានទុកអញ្ចឹងបានមានបដិស្ថានប្របាទប្រមាណកន្លែងនោះស្នាមប្របាទឯណាដែលបដិស្ថានទុកនៅទីនេះទីនោះហើយក្រៅពីហ្នឹងព្រះអង្គនិមន្តទៅណាអត់មានស្នាមប្របាទទេពីព្រោះអីពីព្រោះកាលណាស្នាមប្របាទព្រះអង្គនៅដែលប្រកបដោយកម្មដោយចក្រដោយមហាបរិសលក្ខណៈហ្នឹងសត្វលោកមានការប្រមាថដើរជន់អីចឹងទៅអាចមានទោសចឹងទៅបានព្រះអង្គមិនឲ្យមានស្នាមគ្រប់ទីកន្លែងដែលព្រះអង្គនិមន្តទៅទេហ្នឹងហើយឧទាហរណ៍ថាព្រះអង្គចង់ឆ្លងរង្វះមួយរាំងវែងបន្តិចចឹងទៅហ្នឹងហើយជាធម្មតាឈានអត់ដល់ទេប៉ុន្តែពេលដែលព្រះអង្គទ្រង់មានបតីឈានទៅនឹងរង្វះហ្នឹងហាក់ដូចជាបង្អោនមកដើម្បីទទួលនៅប្របាទរបស់ព្រះអង្គនឹងនៃមួយយ៉ាងទៀតវាជាភាពអស្ចារ្យដោយបុណ្យរបស់ព្រះអង្គអាហ្នឹងគឺយើងក៏មិនមានវិស័យក្នុងការគិតឃើញថាវាអស្ចារ្យយ៉ាងណាហ្នឹងហើយហើយមួយទៀតដែលឈ្មោះថាសុគតោដែរព្រោះព្រះអង្គនិមន្តទៅណាមកណាតែងតែនាំឲ្យជានានុជននឹងជ្រះថ្លាឃើញណាជ្រះថ្លាពីព្រោះព្រះអង្គមានភាពអស្ចារ្យ4នៅក្នុងព្រះអង្គហ្នឹងដែលហៅថាលោកសន្និវាស4នោះទី1ហៅថារូបបមាណៈគឺព្រោះតែបុណ្យនឹងបានវិចិត្រឲ្យរូបរាងកាយរបស់ព្រះអង្គនឹងពេញបរិបូរណ៍ដោយមហាបរិសលក្ខណៈណាមិនទាស់មើលទៅមិនទាស់មិនទៅហ្នឹងហើយទី2គឺបើនិយាយពីសម្លេងរបស់ព្រះអង្គក៏ពីរោះដូចជាសម្លេងព្រំហ្នឹងហើយអញ្ចឹងក៏ការដែលព្រះអង្គបន្លឺនៅឧទានអ្វីឡើងហ្នឹងគឺថាអ្នកដែលជ្រះថ្លានឹងផ្ទៀងតិចស្ដាប់មិនហ៊ាននឹងឲ្យកន្លងនៅពាក្យពេចន៍របស់ព្រះអង្គសូម្បីតែមួយប្រអោសគ្រាន់តែថាព្រះអង្គរៀបនៅទាំងហើបប្រអោសដើម្បីនឹងបន្លឺនៅព្រះពុទ្ធឱវាទមកនោះគឺថាប្រុងដូចយើងឃើញនរណាចង់ចាក់មាសឲ្យហើយចង់ទទួលអញ្ចឹងណា
ហ្នឹងហើយគឺពាក្យពេចន៍របស់ព្រះអង្គហ្នឹងគឺថាមិនចេះតែចេញផ្ដេសផ្ដាស់ទេគឺតលតែមានពេលមានវេលាសមគួរដែលថានិយាយទៅពោលទៅហ្នឹងគឺថាបានផ្ដល់ជាប្រយោជន៍ដល់សត្វហ្នឹងបាទហើយមួយទៀតគឺលូខាប់ប្រមាណៈហ្នឹងហើយលោស្រៈអូខបជើងបប្រមាណៈហ្នឹងគឺការដែលព្រះអង្គធ្លាប់មានសុខមាលជាតិកើតជាព្រះរាជាសោយរាជសម្បត្តិស្ដុកស្ដំប៉ុន្តែបែរជាព្រះអង្គមកប្រើប្រាស់នៅសម្ពុតចាស់ណាជាស្បង់ជីវរចាស់អានឹងដែលការលះបង់របស់ព្រះអង្គក្នុងការលះនៅសេរីសម្បត្តិអីទាំងឡាយហ្នឹងមកស្លៀកដណ្ដប់នៅសម្ពុតចាស់ចាស់ហ្នឹងក៏ជាហេតុនាំឲ្យសត្វលោកនឹងមានការជ្រះថ្លាហើយមានភាពអស្ចារ្យពីការលះបង់របស់ព្រះអង្គនឹងហើយមួយទៀតគឺអ្វីដែលអស្ចារ្យនោះគឺធម្មបមាណៈគឺព្រះអង្គទ្រង់បរិបូរណ៍ដោយគុណធម៌ដោយសិលដោយសមាធិដោយបញ្ញាហ្នឹងហើយគឺថាពេញបរិបូរណ៍មិនមានបុគ្គលណាប្រៀបស្មើបានហ្នឹងហើយអញ្ចឹងសរុបទៅគឺថាចំណុចទី3ហ្នឹងគឺដែលទ្រង់ពនាមថាព្រះសុគតហ្នឹងគឺថាព្រះសុគតោហ្នឹងគឺអឺព្រះអង្គទ្រង់មានធម៌4ហ្នឹងទៅណាមកណាតែងតែធ្វើឲ្យសត្វជ្រះថ្លាបំណងធ្វើឲ្យសត្វហ្នឹងជ្រះថ្លាហើយមួយទៀតដែលឈ្មោះថាសុគតោដែរហ្នឹងព្រោះព្រះអង្គតែងញ៉ាំងប្រយោជន៍ឲ្យសម្រេចដល់សត្វលោករាល់សកម្មភាពរាល់ពុទ្ធកិច្ចដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងគឺថាតែងតែប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដល់សត្វលោកទើបមានពនាមថាសុគតោហើយប្រយោជន៍ហ្នឹងមាន3ប្រការមានប្រយោជន៍បច្ចុប្បន្នហៅថាទិដ្ឋធម្មិកតប្រយោជន៍ណាទិដ្ឋធម្មិកតប្រយោជន៍ហ្នឹងមានឧទ្ធានសម្បទាអរកសម្បទាសមជីវិតាកល្យាណមិត្តតាអីជាដើមហ្នឹងហើយនឹងសម្បារាយកតប្រយោជន៍បរលោកមានសីលសម្បទានិងមានចាគៈសម្បទាទិដ្ឋាសម្បទាជាខាងដើមហើយនឹងបញ្ញាសម្បទាជាខាងចុងបាទហើយនឹងប្រយោជន៍ដល់ឧត្តមបំផុតនោះគឺបរមត្ថប្រយោជន៍គឺញ៉ាំងសត្វឲ្យដល់នៅព្រះនិព្វានហ្នឹងហើយអញ្ចឹងដែលយើងហៅព្រះអង្គថាព្រះសុគតឬក៏ព្រះសុគតោហ្នឹងក៏នៅក្នុងន័យហ្នឹងថារាល់ពុទ្ធសកម្មភាពរបស់ព្រះអង្គហ្នឹងគឺតែងតែនាំនៅប្រយោជន៍ហ្នឹងដល់សត្វលោកហ្នឹងហើយចំណុចចុងក្រោយសម្រាប់ព្រះអង្គដែលយើងសូត្រនៅក្នុងពុទ្ធគុណហ្នឹងគឺសុគតោទ្រង់ពនាមថាសុគតោហ្នឹងគឺព្រោះព្រះអង្គមានដំណើរទៅកាន់សុន្តរឋានគឺព្រះនិព្វានហ្នឹងហើយដំណើររបស់ព្រះអង្គហ្នឹងមិនទៅកាន់ទីដទៃទេគឺទៅកាន់ព្រះនិព្វានក្នុងន័យថាជាដំណើរល្អមិនដំណើរវិលនៅក្នុងវដ្តទៀតទេបាទនឹងខ្លះប៉ុណ្ណឹងប៉ុន្តែក្នុងដីកាអីផ្សេងលោកខៃសេចក្តីអីច្រើនទៀតប៉ុន្តែខ្ញុំធ្លាប់សិក្សាមកនៅចាំមានប្រមាណប៉ុណ្ណឹងក៏ចែកម្លែកប៉ុណ្ណឹងសិនអញ្ចឹងទៅបាទដូច្នេះពាក្យមួយដែលយើង
សូត្រហ្នឹងបើយើងបានសិក្សាបានសារកឆាគ្នាឲ្យដឹងពីនិយមន័យទៅគឺយើងកាន់តែជ្រះថ្លាណាបើមិនយល់ទេនឹងទិញពុទ្ធោហ្នឹងមិនដឹងស្អីទេដឹងទេហ្នឹងហើយដូចពុទ្ធានុសតិហ្នឹងគឺថាវាមិនមែននៅលើពាក្យថាពុទ្ធានុសតិពុទ្ធានុសតិពុទ្ធានុសតិបន្តិចអញ្ចឹងមិនមែនទេហ្នឹងគឺត្រង់ដែលយល់នៅដំណើររបស់ព្រះអង្គយល់នៅការងាររបស់ព្រះអង្គយល់នៅអ្វីដែលព្រះអង្គចែកឲ្យនឹងឯងបាទសរុបមកនៅក្នុងដឹងគុណបរតនត្រ័យហ្នឹងគឺផ្ដើមចេញតែពីរបស់មួយគត់គឺយល់ពធហ្នឹងឯងបើមិនយល់ពធគុណពុទ្ធក៏មិនដឹងគុណពធហ្នឹងក៏មិនដឹងគុណប្រសង្ឃក៏មិនដឹងតាមសេចក្តីពិតដែរបាទទៅចង់បានត្រូវមកអំបោសអីចឹងទៅផ្សេងចឹងទៅហ្នឹងហើយខ្ញុំចែកម្លែកនៅក្នុងគុណនឹងប៉ុណ្ណឹងណាហើយយើងអឺចាប់បានយ៉ាងណាដែរនៅក្នុងពនាមថាសុគតោហ្នឹងបាទបងហងោតាអូភ្លេចបើកខ្ញុំភ្លេចបើកហើយជប់អូបើកហើយតា ជំរាបសួរលោកគ្រូសុកតាលោកគ្រូសុកតាហ្នឹងយើងថាដំណើរល្អទៅអមតៈហើយមហានិព្វានទៀតលោកគ្រូបាទកាយនិព្វានវាអត់ផ្លាស់ប្ដូរទៅណាមកយើងដាក់ពាក្យថាអមតៈទៀតលោកគ្រូពីព្រោះវាជាវេវចនៈរបស់និព្វានមានឈ្មោះច្រើនណាមានឈ្មោះអមតៈក៏មានឈ្មោះអជុតិក៏មានឈ្មោះសន្តិក៏មានអញ្ចឹងណាចាលោកគ្រូបាទជាវេវចនៈទេហ្នឹងពាក្យស្ទួនច្រើនអញ្ចឹងលោកគ្រូបាទលោកគ្រូដែលព្រះអង្គដូចថាដំណើរយាងហ្នឹងដោយសារបុណ្យដែលព្រះអង្គសំមកអញ្ចឹងលោកគ្រូបាទកន្លែងហ្នឹងខ្ញុំមិនសូវជាដឹងគុណព្រះអង្គទេខ្ញុំដឹងគុណសុគតោហ្នឹងកន្លែងដែលព្រះអង្គហ្នឹងជាញ៉ាំងប្រយោជន៍សត្វលោកឲ្យមានប្រយោជន៍គ្រប់កាលសូម្បីតែព្រះបាទព្រះអង្គមិនប្រតិស្ថានទុកកុំឲ្យយើងបាបដោយសារតែព្រះបាទកន្លែងហ្នឹងខ្ញុំជ្រះថ្លាខ្លាំងបាទកន្លែងបរិពាក្យបើថាព្រះអង្គស្អាតជាប្រុសស្អាតអីកន្លែងហ្នឹងខ្ញុំមិនសូវទេគ្រាន់តែថាព្រះអង្គហ្នឹងសូម្បីតែធ្វើអីបន្តិចក៏គិតប្រយោជន៍យើងកន្លែងហ្នឹងខ្ញុំជ្រះថ្លាខ្លាំងមែនទែនលោកគ្រូត្រូវហើយសូម្បីតែព្រះអង្គមើលសូម្បីតែស្នាមព្រះបាទមិនទុកផ្ដេសផ្ដាសកុំឲ្យយើងហ្នឹងបាបដល់យើងដោយសារតែយើងកើតមកក្នុងអំណាចមោហៈលោកគ្រូដូច្នេះច្បាស់ជាមានការប៉ះពាល់ហើយញ៉ាំងប្រយោជន៍សពគ្រប់ហ្មងសូម្បីតែមានសម្លេងញ៉ាំងព្រោះហ្នឹងដើម្បីការតេទៀងបើសិនជាយើងអត់បានយល់ដល់នៅធូបព្រះអង្គសម្លេងព្រោះបរិសលក្ខណៈស្អាតហ្នឹងធ្វើឲ្យយើងជាប់លោភៈពិតក៏លោកគ្រូបាទតាមពិតទំបីតរូបស្អាតរបស់ព្រះអង្គហ្នឹងក៏វាជាបំចំណែកមួយថាបើមិនគ្រប់មហាបរិសលក្ខណៈក៏មិនបានភាពជាពុទ្ធដែរវាមានមូលហេតុណាមូលហេតុត្រង់ថាសត្វលោកខ្លះវាមានអាក្តីស្រឡាញ់ជាប់ជាពាក់ហ្នឹងជាហេតុទើបមានសទ្ធាអញ្ចឹងណាអ្នកខ្លះហ្នឹងគាត់តែល្បីថាអូព្រះអង្គរូបស្អាតដែរគាត់ចង់ទៅមើលទេគាត់ចង់ទៅឃើញហ្នឹងហើយអញ្ចឹងវាមានអាលោភៈហ្នឹងនាំទៅដំបូងណាអកុសលហ្នឹងវាជាបច្ច័យដែរហ្នឹងហើយដល់ពេលបានអញ្ចឹងទៅអង្គុយមិនមែនអង្គុយមើលរូបស្មងហ្នឹងអង្គុយមើលរូបនិយាយហ្នឹងដល់និយាយទៅក៏បានជ្រះថ្លាទៅហើយបើមិនបើឲ្យប្រភេទហៅថាដែលព្រះអង្គមានអាចាំបាច់4ហ្នឹងដោយសារសត្វលោកយើងខុសគ្នាខ្លះអត់ជាពាក់នឹងរូបទេជាពាក់នឹងសម្លេងឬល្បីថាព្រះអង្គមានសម្លេងពីរោះណានិយាយមកអីសទុនអីចឹងអ្នកខ្លះគ្រាន់តែចង់ដឹងថាមើលពីរោះហ្មងចង់ទៅដឹងមើល
đằng tới này thua nó bị mau tam sầm lên nè này chẳng bị khu vì sầm lấy cho tôi thua bát tư nên chẳng ban anh nâng chăm bạch trâu từ miền này ចាលោកគ្រូគឺនិយាយរួមទៅព្រះអង្គអស់ទោះហ្មងកន្លែងហ្នឹងជាពុទ្ធនិយមគ្រប់អង្គលោក បាទ គ្រូ ហ្នឹងហើយចឹងបានអង់គ្លេសគេប្រើពាក្យថា the perfect one មានន័យថាមួយដែល perfect everything is perfect ហ្មងណាខ្វះអីបន្តិចអត់បានហើយយើងមើលអ្នកអួតធ្វើប្រពុតធ្វើអីមើលមុខផង អត់រៀនចឹងហើយអត់ មាន អា មាន ហ្នឹង ព្រំលោកគ្រូមានព្រំប្រពន្ធអត់ទាន់មានប៉ុន្តែមានព្រំ តេទៅដូចប្រមាថព្រះអង្គចឹង បាទ តាំងខ្លួនយ៉ាងនេះយ៉ាងនោះពុទ្ធវចនៈអត់រៀន ត្រូវហើយព្រោះតែមិនដឹងកុំតែមិនដឹងកុំអីមិនហ៊ានធ្វើទេអីក៏ដោយហើយតែអកុសលកើតអីស្អីក៏ហ៊ានដែរ ពេលដំបូងពេលខ្ញុំអត់ទាន់រៀនបរមត្ថលោកគ្រូខ្ញុំសូត្រថាសុគតោហ่าព្រះអង្គទៅនិព្វានយើងហេតុអីដឹងគុណព្រះអង្គកន្លែងហ្នឹងព្រះអង្គទៅបាត់ហើយហ្នឹង តែពេលខ្ញុំរៀនបរមត្ថអូយព្រះអង្គឲ្យល្អម្លេះ បាទ សត្វលោកគិតជួសសត្វលោកគិតនោះគិត ហ្នឹងហើយគិតវាមិនផុតពីអាខ្លួនអញហ្នឹងណា គុណ ហើយយើង តើឲ្យអីអញអត់ឲ្យអីអញហ្នឹងគិតមិនឃើ រ ញ កគុណអត់ឃើញលោកគ្រូ បាទ រកគុណអត់ឃើញហើយព្រះអង្គល្អគិតជួសសត្វលោកថាធ្វើយ៉ាងម៉េចឲ្យបាបតិចបំផុត ត្រូវហើយខ្ញុំកាន់តែខ្លួនឯងនិយាយបញ្យល់ខ្ញុំកាន់តែជ្រះថ្លាជាមួយព្រះអង្គពីព្រោះថាស្រុកយើងប៉ុណ្ណឹងខ្ញុំគិតថាมันបាក់ហ្មងទេស្រុកយើងខ្មែរយើងទៅមើលឥណ្ឌាមហាជឿមិនដឹងស្អីទេហើយសច្ចធម៌ហ្នឹងព្រះអង្គត្រាស់ដឹងតែឯងគត់តំងតំោចតែឯងគត់គេទៅគោរពព្រះគោរពអីអស់លីងហើយគោរពនេះគោរពនោះអស់លីងហើយស្រាប់តែព្រះអង្គយកអាសច្ចធម៌ដែលអត់មានរូបមន្តអីសោះហ្នឹងយកមកចងក្រងជារូបមន្តកើតឲ្យយើងរៀនកើតហ្នឹងអស្ចារ្យខ្លាំងហ្មង អ្វីបាត់តែយើងមិនទាន់បានសម្រេចនេះផលរួចផុតចាក់ទុកលោកគ្រូគ្រាន់តែយើងរៀនបរមត្ថយល់មកណីជ្រះថ្លាមែនតើអរគុណព្រះអង្គ ត្រូវហើយ បើអត់រៀនទេដូចយីមយ៉ាងឯងថាថ្វាយអង្គមថ្មហ្នឹងអត់ខុសទេកន្លែងហ្នឹងមានគេតែ ថ្ងៃណាមួយគេថាថ្មនឹងអត់ប្រយោជន៍ព្រោះធ្លាក់ទឹក ទឹកស្ទឹងវាយ បើនៅ កប់ ជឿ ដី ថា ដូច អាចនាំសេរីសួស្ដីអាហ្នឹងជាអតុកសិនណាឃើញទេប៉ុន្តែពេលយើងកើតសទ្ធាដោយការយល់ពាក្យព្រះអង្គហើយបានយកថ្មហ្នឹងមកដាក់អាហ្នឹងមម សាធុពីមុនមកខ្ញុំរៀនតិចស្ទើលោកគ្រូកាត់ទោសៈតាគេចេះសួរខ្ញុំថាហងឲ្យលឺថាព្រះនោះវត្តនោះបខែអត់បានលោកគ្រូដាក់បាច់ទៅដល់ឥឡូវយកខ្លាំងសត្វលោកតែអញ្ចឹងហើយអញញុំហើយដើរចេញហ្មងបើថាបញ្យល់បានក៏បញ្យល់ព្យាយាមអត់ចោលអ្នកណាម្នាក់ឯងព្យាយាមកន់បើថាបញ្យល់មិនបានទេកុំទោសៈទៀតព្រោះព្រះអង្គនេះល្អណាស់យើងយកចិត្តយើងជាចែកដីទទួលពុទ្ធអវាទពុទ្ធប្រកាសយកខ្លួនឯងចិត្តយើងនេះជាចែកដីទទួលសេរីរុក្ខធាតុជានិច្ចកាលខ្ញុំមិនកល់ចិត្តតែអញ្ចឹងលោកគ្រូសេរីរុក្ខធាតុគេថាអស្ចារ្យព្រឺរោមយ៉ាងណាខ្ញុំធ្វើឲ្យចិត្តខ្លួនឯងហ្នឹងល្អយ៉ាងហ្នឹងឯងខ្ញុំគ្មានមាសពេជ្រអីទៅបូជាថ្វាយមែនតើខ្ញុំមានចិត្តមួយណែឯងមហាកុសលជ្រះថ្លាចំពោះព្រះអង្គពុទ្ធប្រកាសអរគុណលោកគ្រូខ្ញុំចូលរួមប៉ុណ្ណឹងទូឱកាសនេះ
សេងភេរុំ ចាជំរាបសួរលោកគ្រូនិងជំរាបសួរញាតិធម៌ទាំងអស់បងប្អូនទាំងអស់គ្នាខ្ញុំចង់តែខ្ញុំអត់មានសំណួរអីប៉ុន្តែនៅពេលដែលលោកគ្រូនិយាយមកខ្ញុំចង់បានជាឯកសារមើលតែគួរតែមើលនៅកន្លែងណាដែរលោកគ្រូព្រោះកូនសិស្សអត់នឹងអត់សូវចេះដូចគេ អឺមិនដឹងថាមានគេរៀបជាសភៅតូចអត់ខ្ញុំមើលខ្ញុំច្រើនមើលក្នុងនិយាយមែនហ្នឹងខ្ញុំច្រើនមើលក្នុងសភៅថៃតែចឹង ចុះវីដេអូលើកមុនលើកទី2ហ្នឹងខ្ញុំឃើញលោកគ្រូដាក់នៅក្នុងនេះហ្នឹងខ្ញុំពិតជាសប្បាយចិត្តមែនទែននៅពេលដែលបញ្ចូលជាអក្សរហ្នឹងមកដល់ពេលអញ្ចឹង បាទមានពេលខ្លះខ្ញុំអាចសរសេរមុនបានអញ្ចឹងណាហើយថ្ងៃនេះមានពេលសរសេរឥឡូវបម្រើខណ្ឌ ចាសូមតែអរគុណលោកគ្រូ ចាខ្ញុំអត់មានអីទេមានតែប៉ុណ្ណឹងតែខ្ញុំចេះបាទដែរពីមុនខ្ញុំដូចឈួតដូចគេដែរហ្នឹងពីមុនតែជឿគេផ្ដេសផ្ដាស់ដែរហ្នឹង បាទតែមិនតាន់បាត់ឈួតទេឲ្យតែខានរៀនឈួតទៅលើ ឈួតជាងមុនទៀត អរគុណលោកគ្រូ បាទបងលាវយី បាទសូមគោរពលោកគ្រូមានសួរពុទ្ធបរិស័ទទាំងអស់គ្នាស្ដាប់លោកគ្រូទៅព្រោះកន្លែងព្រះអង្គមានដំណើរទៅគឺថាមិនវិលត្រឡប់ហើយក៏នឹកឃើញកាលដែលរៀនវីដេអូទី2ហ្នឹងក៏លោកគ្រូយកធម្មចក្រកវត្តនសូត្រហ្នឹងមកសម្ដែងនៅត្រង់ចំណុចគាថាមួយខ្ញុំលើកតែ2បាទឯគាថាហ្នឹងបងថាអយមន្តមេទានិកណដ្ឋិឈប់មើលអយមន្តមេទានិណដ្ឋិពុណពវោតេតែខុសខ្លះនៅកម្ពុជាថាព្រះអង្គថាជាតិនេះជាជាតិចុងក្រោយជាតិនេះគឺជាទីបំផុតនៃជាតិហើយឬក៏ព្រះអង្គថាការវិលត្រឡប់មកភពថ្មីនេះគឺអត់មានទៀតណាគ្រូហើយស្ដាប់ហើយព្រឹសក៏ថាមិនដឹងកាលណាដល់ពុទ្ធបរិស័ទយើងណាពាក្យព្រះអង្គឡើយហ្នឹងតាមហេតុហ្នឹងបាទហើយព្រោះតាំងលោកគ្រូនៅក្នុងហ្នឹងមានក្នុងពុទ្ធគុណហ្នឹងកន្លែងសុគតោហ្នឹងមាននិយាយថាព្រះអង្គមិនចុះទៅក្នុងផ្លូវអមទេលោកគ្រូផ្លូវសាសតតិដ្ឋេនហ្នឹងឧច្ឆេតតិដ្ឋេនណាលោកគ្រូបាទមានទៅមានបាទហើយបានលោកគ្រូក៏សម្ដែងនៅខាងដើមថាអត្តកិលមដ្ឋានយោគហ្នឹងគឺធ្វើខ្លួនឲ្យតឹងឲ្យពិបាកណាលោកគ្រូបាទព្រះអង្គដឹងថាទុក្ករកិរិយាដែលបានធ្វើឲ្យនោះវាមិនមែនជាផ្លូវត្រូវបាទហើយបានព្រះអង្គបធូមកវិញមកសោយអាហារហើយក៏ព្រះអង្គមើលផ្លូវថ្មីចឹងក៏បានឃើញថាផ្លូវកដាលហ្នឹងបានព្រះអង្គមុនមកបានត្រាស់ដឹងមកក៏ជួយសពសត្វយើងហើយពាក្យមួយទៀតថាព្រះអង្គត្រាស់ដឹងត្រង់វិជាពិតត្រង់ពាក្យមិនមានប្រយោជន៍ព្រះអង្គអត់សំដែងដោយលោកគ្រូសាលើកថាពាក្យពិតហ្នឹងមានប្រយោជន៍បានព្រះអង្គសំដែងបើពិតហើយអត់ប្រយោជន៍គឺព្រះអង្គមិនសំដែងមិនប្រាប់ទេបាទដូចកាលលោកគ្រូលើករឿងព្រះមហាមុគលានអញ្ចឹងដែលនិមន្តទៅឃើញប្រែអមនុស្សហ្នឹងហើយព្រះលក្ខណៈទេលោកចង់ដឹងបានលោកថាចាំជួបព្រះកម្មកណានិយាយអញ្ចឹងណាហើយបានមកព្រះអង្គថាការដែលឃើញសពសត្វហ្នឹងគឺតាំងពីតថាគតបានត្រាស់ដឹងដំបូងម្លេះអញ្ចឹងខ្ញុំជាគិតថា
ពាក្យពិតឲ្យព្រះអង្គមិននិយាយអស្ចារ្យពិតហើយនិយាយទៅអត់មានប្រយោជន៍ទេលោកគ្រូដល់អ្នកស្ដាប់ព្រះអង្គអត់និយាយអញ្ចឹងបានខ្ញុំចាំនឹកឃើញធម្មកថាយើងឥឡូវពាក្យច្រើនណាគឺសំដែងឲ្យជាប់តែរឿងអញ្ចឹងទៅដូចថាជាប់ពីរឿងលោកយាយសាខាមួយចុះថាមួយថ្ងៃគាត់ថ្វាយចង្ហាន់ធ្វើទានជាមួយសង្ឃ2500អង្គអញ្ចឹងអ្នកស្ដាប់យើងគឺចោវត្ថុជនមិនមែនកិលេសចង់បានអានិសង្ឃការធ្វើទានហ្នឹងអញ្ចឹងទៅអាហ្នឹងចូលតណ្ហាមែនទេគ្រូបាទហើយអញ្ចឹងមើលឃើញគិតស្ដាប់ទៅថាអូលោកយាយសាខាតកើតឋានណាអូឋានទី5ឋាននិមមានរតីអញ្ចឹងអញធ្វើដូចគាត់ដែរដើម្បីអត់នោះក៏បានថាតាវតឹងដែរអញ្ចឹងណាចាហ្នឹងដល់ពេលស្ដាប់លោកគ្រូមកអត់ដឹងណាអាការចង់បានដូចចង់អត់ចេះហ្នឹងគឺចងវិញអានេះចងជាចំណងវិញនេះចឹងបានធម្មកថាដែលសំដែងហ្នឹងច្រើនតែនិយាយមិនអស់នៃដែលព្រះអង្គចង់បានធ្វើឲ្យអ្នកស្ដាប់ហ្នឹងក៏មិនបន្ទោសគាត់ដែរគឺគាត់ស្ដាប់បានតែប៉ុណ្ណឹងតែប៉ុណ្ណឹងហើយចឹងចង់បញ្ជាក់មួយទៅថារឿងពិតមែនគឺថាលោកគ្រូសាឧទាហរណ៍ថាប្រទេសនេះប្រទេសនោះមែនពិតប៉ុន្តែយើងទៅនិយាយអីអ្នកដែលមិនបានទៅដល់ពាល់ត្រូវវាមិនការពិតទេតែវាការពិតដែរប៉ុន្តែវាអត់មានប្រយោជន៍ទេព្រោះថាដឹងតែម្នាក់ឯងអញ្ចឹងណាបាទហើយយ៉ាងណាដូចការស្ដាប់នឹងអញ្ចឹងដែរបើយើងនិយាយដូចខ្ញុំស្លាប់ឮពាក្យព្រះអង្គថាបច្ចុប្បន្នអញ្ជយោធម្មយ៉ាងតថាវិបស្សតេដែលគេថាលោកនឹងនិយាយតែរឿងបច្ចុប្បន្ននេះដូចអំបញ្ញមិនត្រូវហើយបើនិយាយពីរឿងពីមុនហ្នឹងមិនត្រូវខគេនិយាយអញ្ចឹងណាខ្ញុំលើផ្ទាល់ទៀតហើយចាំបានខ្ញុំនឹកឃើញពាក្យដែលព្រះអង្គអាគាថាមិញហ្នឹងន័យថាសង្ខារធម៌ដែលថារលត់ហើយទៅទេប៉ុន្តែក្រោយខ្ញុំបញ្ជាក់ថាអ្នកដែលនិយាយធម៌ពីសម័យមុនហ្នឹងគឺវារលត់វាអស់ហើយណាវាឲ្យអាអ្នកមុនស្ដាប់មិនបានទេបើរលត់អស់កន្លងផុតទៅហើយហ្នឹងនេះគួរតែនិយាយដែលធម៌ជាបច្ចុប្បន្នដែលព្រះអង្គថាធម៌ជាបច្ចុប្បន្នទៅកំពុងប្រកាសមានប្រយោជន៍ហើយការនិយាយធម៌អញ្ចឹងគួរតែនិយាយឲ្យមនុស្សសម័យហ្នឹងយល់ទៅសំខាន់មែនតើបាទលោកគ្រូចូលរួមប៉ុណ្ណឹងចឹងហើយចង់សួរលោកគ្រូលោកយាយសុចិនដែលថ្ងៃបញ្ចប់នេះគាត់ថាអានៃគណៈនេះកំពុងគណៈយើងកំពុងតែនិយាយធម៌នេះតើជាធម៌ធម្មៈឬក៏ជាសតបដ្ឋានដែរទេអញ្ចឹងហើយខ្ញុំឃើញថាពុទ្ធបរិស័ទយើងសួរទាំងប្រសងទាំងអីគឺដូចថាមិនងាយយល់មិនងាយចាប់បានលោកគ្រូឃើញសួរតែលោកយាយណាលោកគ្រូបាទងាយហាក់ដូចធម៌ហ្នឹងនៅលើគោកប៉ុន្តែដល់ពេលយើងដូចប្រើមិនត្រូវហ្មងលោកគ្រូដូចសតិយើងតាមមិនតាន់ធម៌ហ្នឹងអញ្ចឹងលោកគ្រូលោកជើញទៅគ្រប់លាជំរាបលាពុទ្ធមុននឹងឆ្លើយកន្លែងហ្នឹងខ្ញុំកណ្ដាទាញថាសូម្បីតែយើងនិយាយរឿងកម្មផលធម្មតាយើងមិនងាយទាញរឿងជំនឿអាគមសមអាយុនឹងបានផងយ៉ាងហ្នឹងណាហ្នឹងហើយជួនកាលយើងស្ដាប់យល់អានឹងហើយប៉ុន្តែមិនមែនយើងយល់ច្រើនទេយល់មកកលៈមាននៅមកកលៈទៀតមកកលៈទៅនៅមកកលៈទៀតឥឡូវតែជ្រះថ្លាចង់រៀនធម៌រៀនរៀនដើម្បីប្រតិបត្តិនោះវាជាប់អាពាក្យប្រតិបត្តិនោះទៀតហើយប្រតិបត្តិយើងរាល់ថ្ងៃនោះ
cứ ơi ta bóp máu cứ tua là thầu điệp chòm ở xùa là cái này về trời điệp chòm đôi bên vậy thà trời riêng hơi pro để bạn hát đôi chưa dừng riêng hơi chẳng bằng với cái chơi tổ hoạt để bạn chẳng á biệt chẳng á mà bây giờ riêng bịa của ông bây giờ mình cho là thị luôn ai nhưng zoom luôn ai thà đôi bịa thà bờ riêng hay mình pro để bạn ọt phải giỏi nhớ riêng hay mình pro để bạn ọt phải giỏi đôi này nè riêng hay ọt pro để bạn nó ọt phải giỏi thấy có nhưng phải cho tất thạch luôn ai chứ nè na kết tờ riêng bột để ca năng hay ọt từ play ọt từ cùi ọt từ ấy nó là năng một tờ riêng ọt pro để bạn à anh năng nè nè thà luôn ai thà bây giờ mình thà chẳng thì nè vợ ông sao riêng pro để bạnប៉ុន្តែប្រតិបត្តិត្រូវហ្នឹងវាមកពីរៀនត្រូវនោះយើងរំលងអារៀនត្រូវហើយប្រតិបត្តិហ្នឹងដូចនៅក្នុងវេទនាអញ្ចឹងនៅក្នុងវេទនានុបស្សនាសតិប្បដ្ឋានហ្នឹងហើយព្រះអង្គព្រះអត្តកថាលោកលើកថាស្អីជាអ្នកសោយណាវេទនាហ្នឹងប្រែថាការសោយហ្នឹងហើយមានន័យថាជាការសោយអារម្មណ៍ហ្នឹងហើយនរណាអ្នកសោយហើយលោកបញ្ជាក់ថាមិនមែនអ្នកណាជាសត្វជាបុគ្គលណាជាអ្នកសោយទេមិនមែនសត្វមិនមែនបុគ្គលណាមួយសោយទេហើយក៏វាមិននៅក្នុងបង្កប់បញ្ជារបស់នរណាដែរតែវាកើតឡើងនៅពេលដែលបច្ច័យដល់ព្រមមានភាសៈជាដើមហ្នឹងកើតបាក់ទុកទៅបានវិញ្ញាណឲ្យវេទនាហ្នឹងកើតឡើងឃើញទេគ្រប់ពេលគ្រប់គ្រាហ្នឹងហើយអញ្ចឹងដោយសារតែយល់អាការបដិបត្តិហ្នឹងយើងសំដៅទៅលើការរៀបចំរូបធម៌នៅក្នុង concept នៅក្នុងការគិតរបស់ពុទ្ធបរិស័ទយើងទូទាំងពិភពលោកពុទ្ធបរិស័ទថាប្រតិបត្តិហ្នឹងគឺมันបានឃើញទៅដល់ដំណើររបស់ធម៌ហ្នឹងឯងតែឃើញដល់ការរៀបចំឲ្យធម៌ហ្នឹងវាកើតអញ្ចេះហើយតាមដានអញ្ចេះរៀបចំធម៌ហ្នឹងអញ្ចេះតាមដានអញ្ចេះអញ្ចឹងហើយបានជាពេលនិយាយក៏ដោយសន្ទនាធម៌ក៏ដោយក៏គាត់អត់បានដឹងថាសតិថ្នាក់សតិប្បដ្ឋានហ្នឹងវាកើតឡើងពេលហ្នឹងបានដែរគាត់មិនគិតអញ្ចឹងទេនៅក្នុងគំនិតពុទ្ធបរិស័ទដ៏ច្រើនគិតថាបើរៀនសតិប្បដ្ឋានយើងរៀនឲ្យជាប់សិនហើយចាំយកទៅប្រតិបត្តិគិតអញ្ចឹងហ្នឹងហើយព្រោះมันបានដឹងថាតួប្រតិបត្តិនោះគឺជាតួបញ្ញាដែលដឹងដល់ចំពោះដល់រូបធម៌នាមធម៌ដែលរៀននោះមិនយើងទេបញ្ញាតើវាដឹងសតិតើវារលឹកដឹងដែលសតិនោះក៏កើតព្រោះការសន្សំដែរកើតព្រោះការស្ដាប់ត្រូវដែរកើតព្រោះការរៀនត្រូវដែរចឹងហើយបានជាលោកសម្ដែងថាបរិយ័តជាបច្ច័យដល់បដិបត្តិហ្នឹងហើយដូចខ្ញុំធ្លាប់លើកឧទាហរណ៍ចឹងថាមានកន្លែងខ្លះយើងគ្រាន់តែស្ដាប់យើងគ្រាន់តែចង់ដឹងចង់យល់ស្ដាប់ប៉ុន្តែវាអាចកំចាត់អីដែលខុសបានដែរអត់បានធ្វើអីផងណាលើកឧទាហរណ៍ដោយបងតូចខ្ញុំគិតថាបងតូមិនមែនស្ដាប់ដើម្បីមកអញ្ចឹងទេកាលនោះនៅសុបាយសឹងអីដាក់អាកុយងយដាក់អាទឹកតែអត់ដាំខ្ញុំគិតថាមិនមែនស្ដាប់ធម៌ដើម្បីឈប់អាដឹងឬក៏ដើម្បីយល់ដឹងអីចឹងខ្ញុំមិនគិតថាអញ្ចឹងទេបាទលើខណៈថាលោកនេះនិយាយដូចលយមែនណាមែនបាទប៉ុន្តែដល់ស្ដាប់យល់ទៅវាដូចវាប្រតិបត្តិទៅឯងលោកគ្រូហ្នឹងបាទអាហ្នឹងវាធ្វើការរបស់វាហើយតែវាកើតឡើងវាធ្វើការរបស់វាហើយវាមិនមែនយើងអ្នកធ្វើណាហ្នឹងហើយបាទហ្នឹងចឹងបានថាទោះបីយើងស្ដាប់ច្រើនប៉ុណ្ណាទៀតក៏នៅតែសួរដេញចឹងសួរដេញថាចឹងស្ដាប់ដល់អង្កលហើយត្រូវធ្វើម៉េចនៅធ្វើម៉េចទៀតនៅតែធัวខ្លួនឯងធ្វើនៅមិនយល់អនត្តាធัวវាកើតពីបច្ច័យហ្នឹងវាអត់យល់អានោះណាហ្នឹងអញ្ចឹងបានយើងមើលដំណើររបស់ពុទ្ធ45ព្រះវស្សាព្រះអង្គមានទៅធ្វើឲ្យសត្វលោកធ្វើម៉េច
theo pin ông coi máu tại tha con dây phép ហ្នឹង lúc ta cái lay nè nghe ចឹងបានថាដល់ពេលយល់ទៅវាលះឯងឈប់ឯងអាហ្នឹងយើងចូលទៅលក្ខណៈប្រតិបត្តិហ្នឹង បាទពីព្រោះវាបានធ្វើការខ្លួនវាហើយដល់ថ្នាក់បដិបត្តិខ្លួនវាហ្នឹងហើយបានវាទៅលះអីហ្នឹង ហ្នឹងហើយ បាទមិនមែនវាអត់បានបដិបត្តិទេបញ្ញាហ្នឹងវាបានដល់ហើយអញ្ចឹងបានគាត់បញ្ជាក់ដែរថាបដិបត្តិហ្នឹងស្អីមកពីបដិនិងបតិហ្នឹងប្រែថាដល់បដិហ្នឹងចំពោះឬក៏ផ្ទាល់មានន័យថាដឹងដល់ឬក៏ដឹងដោយផ្ទាល់ឬក៏ដឹងដោយត្រង់ចំពោះសភាវៈហ្នឹងឃើញទេតើលើបងចែកម្លេចអីលើកដៃ បាទលោកគ្រូខ្ញុំពាក្យថាសពុតហ្នឹងគឺបើសិនយើងន័យឲ្យខ្លីមានន័យថាដំណើរដ៏ល្អមែនទេលោកគ្រូ បាទដំណើរល្អ អញ្ចឹងឧទាហរណ៍ដូចជាប្រសងយើងដែលជក់តិហ្នឹងយើងច្រើនតែប្រើថាព្រះអង្គសពុតអញ្ចឹងមានន័យថាយើងប្រើថាដំណើរព្រះអង្គទៅល្អ យើងគ្រាន់តែប្រើគោរពទេមែនតែនទៅវាគ្រាន់តែជាពាក្យហៅប៉ុន្តែមិនមែនតែនដំណើរអ្នកបួសខ្លះទុកគាត់ដែរ ហ្នឹងហើយនឹងបានចង់និយាយថាយើងចែងតែប្ររូបថាប្រសងហ្នឹងគឺពេលដែលគាត់ជក់តិហ្នឹងមានន័យថាប្រើដំណើរល្អហ្នឹងទៅដែរពាក្យសពុត ដំណើរល្អមានន័យថាដំណើរទៅកាន់សុគតិភព ហ្នឹងហើយយើងមិនបាច់ប្រើពាក្យទៅកាន់សុគតិភពយើងប្រើពាក្យសគុតតែមួយម៉ាត់ហ្នឹងគឺមានន័យថាទៅកាន់សុគតិភពហើយប៉ុន្តែទៅអានឹងរឿងគាត់ទេអាហ្នឹង បាទ បាទហើយចុះបើសិនជាប្រសក់យើងលោកគ្រូบอกថាប្រសក់យើងពេលជក់តិទៅអញ្ចឹងយើងមិនបាច់ប្រើថាលាចាក់លោកមិនបាច់ប្រើថាមរណៈប្រើអីយើងប្រើថាគាត់សគុតហើយអីចឹងបានទេលោកគ្រូ ដល់ប្រើអញ្ចឹងវាទៅប្លែកចម្លែកជាងគេ គេប្រើតែលោក ហ្នឹងហើយព្រោះអាហ្នឹងយើងបកប្រែថាដំណើរល្អអញ្ចឹងណាលោកគ្រូ បាទបើមែនតែនទៅពាក្យថាសុគតហ្នឹងប្រើបានតែពុទ្ធទៅទៀតណាបើយើងចេះយកមកប្រើទូទៅអញ្ចឹង អូ បាទសម័យពុទ្ធកាលពេលដែលភិក្ខុសង្ឃលោកអស់បជនទៅប្រើពាក្យថាមរណង្អឺកាលੰកាត់ថ្វាអញ្ចឹងមានន័យថាមានមរណកាលដូចគ្នាអញ្ចឹងដូចតែកុហកអញ្ចឹងធម្មតា អូ បាទតែនេះយើងលើកតម្កើងទេយើងសម័យក្រោយយើងលើកតម្កើងអញ្ចឹងទេប៉ុន្តែបើយើងគិតទៅតាមសភាវៈមែនតែនអត់ត្រូវទេខ្ញុំគិតថាអត់ ហ្នឹងមិនមែនអញ្ចឹងពាក្យហ្នឹងមិនមែនតាំងពីជំនាន់ពុទ្ធមកទេបងអត់ទេបាទអត់ទេពូសុគតហ្នឹងគេប្រើពាក្យថាព្រះសុគតហ្នឹងគឺហៅតែព្រះអង្គមួយហ្មង អូ បាទ ហើយដូចពាក្យអង់គ្លេសថា rest in peace ហ្នឹងយើងចង់ថាយើងឈប់ប្រើ rest in peace យើងដាក់សពុតចឹងវិញខុសពាក្យ rest in peace ហ្នឹងទៅដល់ពេលហើយយើងចង់ដាក់សពុតទៅហើយដល់ពេលលោកគ្រូនិយាយចឹងបានមានន័យថាពាក្យហ្នឹងសម្រាប់តែពុទ្ធមួយអង្គទេដល់ពេលយើងយកដល់វាសមតិចប្រើជាមួយលោកដែរទៅណា លោកខ្លះអត់ដឹងទៅណាផង ដឹងទៅណាផង គាត់ហើយហ្នឹងហើយលោកគ្រូខ្ញុំចូលរួមតាក់ទងនឹងរឿងបដិបត្តិមិញហ្នឹងបន្តិចតាក់ទងនឹងបដិបត្តិហ្នឹងបើសិនជាយើងគិតថាចាំតែរៀនហើយចាំទៅអង្គុយបដិបត្តិហ្មងយើងអត់ស្គាល់អត់ដឹងថាអផលដែលយើងរៀនហ្នឹងមកយើងអត់ដឹងថាយើងទទួលបានផលផងហ្នឹង បាទ ដូចយើងស្ដាប់ធម៌អញ្ចឹងស្ដាប់ធម៌ទៅពីមុនមកយើងសែនយើងជឿទៅស្រោចទឹកស្រោចអីអញ្ចឹងណាពេលដែលយើងស្ដាប់ធម៌ទៅយើងឈប់ទៅស្រោចទឹកទៅអីហ្នឹងអាហ្នឹងហៅថាយើងបដិបត្តិមែនទេគ្រូ បាទពីព្រោះអាតួយល់ហ្នឹងវាទៅធ្វើការងាររបស់វា ហ្នឹងយើងបដិបត្តិហើយមិនបាច់ចាំទៅអង្គុយចូលព្រៃចូលផ្សាយអីមិនបាច់ទៅអង្គុយអីឲ្យនាំហត់ខាត់ពេលអីមែនទេគ្រូ អាហ្នឹងតាមឧបនិស្ស័យបងបើសិនជាគាត់ធ្លាប់សន្សំណា បាទ វាអធិស្ឋានរបស់គាត់ណាអាហ្នឹងអត់អីទេតែកុំឲ្យមានទិដ្ឋិមួយថាទួលតែអញ្ចឹងអាហ្នឹងបានបញ្ហា បាទព្រោះក្នុងសតិប្បដ្ឋានហ្នឹងយើងប្រើគ្រប់ឥរិយាបថទាំង4មានន័យថាឯកដាក់ចូលព្រោះយើងអាចបដិបត្តិបានទាំងអស់អញ្ចឹងគ្រូមែនទេ បាទនៅក្នុងហ្នឹងអ្វីត្បិតថាលោកចែកពីដំណើរទៅកាន់និព្វានហ្នឹងវាមានយាន2ហៅថាសមថយានិកហើយនឹងវិបស្សនាយានិក បាទ ហ្នឹងហើយប៉ុន្តែមិនមែនតម្រូវថាគ្រប់គ្នាត្រូវតែដើរតាមផ្លូវណាទេវាតាមឧបនិស្ស័យទេតែគោលដៅតែមួយទេគឺរលាស់
ចោលនៅសេចក្តីប្រកាន់នោះគឺចុងក្រោយគឺនិព្វានប៉ុន្តែហេតុអីបានព្រះអង្គសម្ដែងមានយានិកមួយទៀតថាមកពីពេលដែលអត់មានពពុទ្ធត្រាស់ដឹងណាមនុស្សដែលធ្វើបានល្អបំផុតគឺសមថៈនឹងឯង បាទ ដែលលះបង់ទ្រព្យសម្បត្តិលះបង់កូនប្រពន្ធទៅដើម្បីទៅចម្រើនសមថៈនឹងឯងអញ្ចឹងក៏អញ្ចឹងទៅធัวនឹងមិនមែនធัวថោកទាបទេឃើញទេមិនមែនធัวថោកទាបទេហ្នឹងហើយអាចញ៉ាំងនៅមហកតកុសលឲ្យកើតឡើងបានកុសលហ្នឹងក៏វាបានសង្កត់កិលេសដែរហើយបើវាមានអានឹងហើយក៏មិនបាច់ទៅតូចចិត្តថាខំប្រព្រឹត្តធ្វើអត់ប្រយោជន៍ដែរគ្រាន់តែឃើញថាទោះមហកតចិត្តហ្នឹងក៏វាតាំងនៅក្នុងភាពមិនទៀងជាទុក្ខជាអនត្តាដល់ពេលយើងយល់ច្បាស់អញ្ចឹងណាដល់យើងយល់ច្បាស់អញ្ចឹងណាថាទោះបានឈានឬអត់ឈានទីបំផុតលះបង់ចោលដូចគ្នាបាទបើគាត់ថាបើនរណាគេទៅប្រព្រឹត្តអញ្ចឹងតាមបបនិស្ស័យរបស់គេអញ្ចឹងទៅហើយទីបំផុតក៏លះអានឹងចោលទៅឃើញភាពមិនទៀងដូចគ្នាក៏រលាស់ចោលស្មើគ្នាអត់មានអីលើសគ្នាទេ ហ្នឹងហើយលោកគ្រូប៉ុន្តែគ្រាន់ថាមានបងប្អូនយើងញាតិបន្តខ្លះគាត់យល់ច្រឡំថាយើងប្រាប់ថាយើងចង់ទៅបដិបត្តិចឹងក៏ទៅចោះប៉ុន្តែអត់អីទេប៉ុន្តែសំខាន់អត់ឲ្យមើលផែនទីសិនឲ្យមើលគោលដៅសិនអញ្ចឹងណាចាំទៅពេលឲ្យគាត់យល់ថាចាំបាច់ទៅអីមើលប្រពុតត្រាស់ដឹងដោយសារអង្គុយតាគាត់ទៅប្រពុតអង្គុយមានត្រាស់ដឹងទេគាត់ទៅយល់អញ្ចឹងវិញគាត់ខំទៅធ្វើអញ្ចឹងវិញធម៌ទាំងឡាយកើតពីបច្ច័យឧទាហរណ៍ដូចជាដូចអញ្ចឹងបានថាបុណ្យមនុស្សវាផ្សេងគ្នាចំណងចំនួនមនុស្សក៏វាផ្សេងគ្នាបាទហ្នឹងហើយមួយយ៉ាងទៀតយើងត្រូវដឹងថាពុទ្ធជា founder មានន័យថាជាអ្នករកបាទអញ្ចឹងព្រះអង្គត្រូវប្រើវិធីច្រើនណាស់តែយើងមិនមែនអ្នករកណាដូចយើងឧទាហរណ៍ដូចយើងមិនមែន Steve Jobs ណាហ្នឹងហើយយើងអ្នកប្រើខណៈប្រើទៅមិនបានតែចាំបាច់ទៅរួចឈឺក្បាលដូច Steve Jobs ចេះអស់ទៀតលោកគ្រូរបស់គាត់ចេះអស់ទៀតបាទប៉ុន្តែពុទ្ធអង្គខ្លះបើយើងគិតទាំងព្រះសម្មាសម្ពុទ្ធយើងតលអញ្ចឹងពុទ្ធអង្គខ្លះអត់ទេណាពុទ្ធអង្គខ្លះគ្រាន់តែបង្អោនទៅបួសនោះតែមួយអាទិត្យត្រាស់ដឹងហើយព្រោះអត់មានបាបកម្មណារារាំងដោយព្រះសិអាមេត្រីទៅបួសតែមួយអាទិត្យណាហ្នឹងបុណ្យវាគ្រប់ហ៎បាទហើយព្រះអង្គទៅថាអញញ៉ៃណាស់មកពីបាបកម្មរារាំងផងទេបានញ៉ៃដល់6ឆ្នាំនោះតែព្រះអង្គតេស្តឌីលពុទ្ធសាសមុននោះសម័យមុនណាប៉ុន្តែព្រះអង្គក៏ខំប្រឹងដែរព្រះអង្គប្រឹងទៅរៀនចង្អប់នឹងរៀនពីតបោះនេះតបោះនោះចង្អប់បាទព្រះអង្គរកផ្លូវចេញខំប្រឹងទៅរៀនមិនមែនថាអត់សោះទេបាទពេលព្រះអង្គរៀនហើយនឹកឃើញថាអ្វីដែលព្រះអង្គរៀនទៅវាអត់បានអីមកវាអត់ដល់ទីបញ្ចប់ដល់ពេលអញ្ចឹងព្រះអង្គក៏ប្រឹងទៅរកខ្លួនឯងបន្ថែមទៀតមិនមែនថាព្រះអង្គអត់រៀនហើយឲ្យយើងទៅឆ្កុយហ្មងទៅមួយទេបដិបត្តិខ្ញុំអត់ហាមទេប៉ុន្តែឲ្យយល់អាពាក្យបដិបត្តិហ្នឹងសិនទៀតណាបាទហ្នឹងដូចជាខ្ញុំឧទាហរណ៍ថាយើងមុននឹងបើកឡានទៅត្រូវមើល GPS ឬក៏មើលផែនទីមើលអាស័យដ្ឋានណាអាស័យដ្ឋានហ្នឹងមើលមិនច្បាស់ចេះតែបន្ថយបើកទៅណាអាហ្នឹងវាបញ្ហាអត់ហ្នឹងហើយជាបញ្ហាបាទគេទៅតែ1ម៉ោងដល់ឯងទៅលេងមួយថ្ងៃវាងាយបាទហើយនៅក្នុងសតិប្បដ្ឋាន4ហ្នឹងខ្ញុំគិតថាគ្រប់ជ្រុងជ្រោយហ្មងដល់មើលទៅគ្រប់ជ្រុងជ្រោយហ្មងណាវាគ្រប់ហ្មងណាចង់និយាយថាមានអីប្រើនឹងមានអីប្រើនឹងហ្នឹងហើយមានអីប្រើនឹងមានរូបប្រើរូបមានវេទនាប្រើវេទនាមានចិត្តប្រើចិត្តមានធម៌ប្រើធម៌មិនទៅពិចារណាស្អីដែលវាមិនតាន់មាននោះទេគ្រប់អារម្មណ៍ទាំងអស់លោកគ្រូបាទគ្រប់អារម្មណ៍ទាំងអស់រើសអារម្មណ៍ហ្នឹងស្អីគេអ្នករើសអារម្មណ៍គឺលោភៈហើយនឹងទោសៈទេបាទប៉ុន្តែបើទួសតិវាអត់ចេះរើសអារម្មណ៍ទេវាចេះរើសអារម្មណ៍ទេទួសតិបញ្ញាបាទពីព្រោះអីមើលដូចវេទនាអញ្ចឹងបើសិនជាសតិនឹងត្រូវរើសអារម្មណ៍ព្រះអង្គមិននិយាយពីវេទនា3រហូតដល់វេទនា9ហ្នឹង
ដែលជាអារម្មណ៍របស់សតិប្បដ្ឋានវិបស្សនានោះទេយើងចេះគិតថាទៅកន្លែងស្ងប់សិនហើយចុះស្ងប់សិនចាអទុក្ខវេទនាមានកើតណាហ្នឹងទីហោណាទោះជាកើតដោយរឿងអីមិនដឹងទេប៉ុន្តែភាគច្រើនវាអត់កើតទេ បាទ ហ្នឹងហើយប៉ុន្តែព្រះអង្គសម្ដែងថាទោះវេទនាហ្នឹងជាទុក្ខក្តីជាសុខក្តីជាអទុក្ខមសុខក្តីវាត្រឹមតែជាវេទនាប៉ុណ្ណោះឯងហើយถ้าដឹងវាហ្នឹងដឹងពេលណាถ้าដឹងពេលវាកើតឡើងហ្នឹង ហ្នឹងហើយ បាទអាហ្នឹងវេទនាចិត្តចឹងដែរយើងទៅមករៀនដល់ចិត្តនេះចិត្តតានុបស្សនាសតិប្បដ្ឋានហ្នឹងសរិយាគៀងវាចិត្តតាំងសរិយាគៀងចិត្តតន្តបជានិតិយើងនិយាយថាចាំចិត្តស្ងប់សិនបានចម្រើនបញ្ញាណាវាទៅជាចេះព្រះអត់ថាចាំផងព្រះឲ្យតាមដានអរិយកៈកំពុងកើតនឹងហើយឲ្យដឹងថានឹងជារាគៈចិត្តប្រកបដោយរាគៈមួម៉ៅចឹងចម្រើនធัวអត់កើតទេចុះអាកន្លែងសក្តោសាំងវាហ្នឹងទៅណាទៅបាទហ្នឹងហើយចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈឃើញទេអត់មានលេសនិយាយរួមឲ្យទៅយល់ពាក្យព្រះអង្គមួយឲ្យច្បាស់ទៅអត់មានលេសទេចាំពេលនេះចាំពេលនោះនឹងអត់ទេអត់ជន់យើងបើចិត្តស្ងប់ប្រមាទបដ ாய் ត្រូវជាប់នៅអានោះបាទប្រមាទបដ ாய் លេខពិចារណាធម៌អានឹងគិតថាអញល្អហើយអីទៅប្រមាទបដ ாய் បាទចឹងមិនយើងសិក្សាអភិធម្មផងរួចទៅយើងសិក្សាប្រសូតផងយើងរៀនពីពុទ្ធកិច្ចរបស់ព្រះអង្គផងថាតើព្រះអង្គធ្វើអីណាព្រះអង្គធ្វើអីក្រៅពីដើរបញ្យលសត្វលោកអស់45ព្រះវសាហ្នឹងបើសិនវាមានវិធីតែមួយហើយយើងធ្វើដូចតែគ្នាអញ្ចឹងណាព្រះអង្គនិយាយតែមកវិធីមួយហើយប្រាប់តែណៃធ្វើចឹងទៅដល់ហើយមិនបាច់ចំណាយដល់45ទេប៉ុន្តែដោយសារបនិស្ស័យសត្វលោកវាផ្សេងគ្នាអញ្ចឹងបានព្រះអង្គលើកឧទាហរណ៍ពីនេះពីនោះដើម្បីអីដើម្បីឲ្យតែយល់នៅសច្ចធម៌នឹងដដែលគ្រប់ជ្រក់យកចំទៅព្រះអង្គគ្រប់ជ្រក់ហើយបើសិនណាឧទាហរណ៍ថាបើវាមានតែវិធីមួយហើយជិះព្រះអង្គចំណាយពេលយូរម៉ែសម្រាប់ទៅប្រាប់គេឲ្យតែច្បាស់មកធ្វើតែមួយនឹងធ្វើអាហ្នឹងទៅដល់ហើយមិនបាច់ធ្វើអីទៀតទេតែវាទាមទារការសន្សំការយល់ដឹងនឹងច្រើនបានជាព្រះអង្គប្រើពេលដល់ទៅ45ព្រះវស្សាហ្នឹងចឹងបានធម៌ព្រះអង្គងាយដោយព្រះអង្គមានពុទ្ធិកាចឹងថាបើសិនយើងឲ្យពីចាក់ព្រឹក100រំពេងថ្ងៃ100រំពេងល្ងាច100រំពេងហើយចាក់100ឆ្នាំទៀតបើសិនជាចាក់ឲ្យសម្រេចអាចចាក់ធ្លុះធម៌នឹងបានឲ្យគេចាក់ទៅខ្ញុំថាងាយមែនងាយហើយយើងចេះទៅតាមតណ្ហាឲ្យរៀនខ្ជិលឲ្យរៀនខ្ជិលចង់ថាភ្លាមណាវាតែប៉ុន្តែពេលរៀននឹងថៃនៅមិត្តភ័ក្ដិនឹងវាក្រុមសកត់មែនគ្រូពេលបើករៀននឹងអង្គុយមុខកុំព្យូទ័រឡើងងោកអត់ទេបើមានគ្នាស្អីអាម្នាក់ឯងខទៅងោកផងការធ្វើមិនទូហើយហ្នឹងហើយគ្រូអរគុណច្រើនខ្ញុំមានប៉ុណ្ណឹងគ្រូអរគុណតែធ្វើឲ្យបងជាស្ដាយលោកគ្រូគឹមសូមបញ្ជាក់លោកគ្រូតិចចឹងបានខ្ញុំលើកគាថាមិញនេះព្រះអង្គឲ្យរលឹកធម៌កំពុងប្រកាសណាលោកគ្រូបាទអស្ចារ្យតំណាងព្រោះអរគុណលោកគ្រូយ៉ាងបាទតាហឹមសុគឹមចាលោកគ្រូជម្រាបសួរលោកគ្រូនិងជម្រាបសួរធម្មយាទាំងអស់លោកគ្រូសូមសួរសំណួរក្រៅមេរៀនខ្លះបានអស់លោកគ្រូបាទអញ្ជើញហ្នឹងហើយលោកគ្រូចាំសួរថាអបអរសុទ្ធសិលហ្នឹងបើសិនជាយើងកំណត់ត្រឹមម៉ោង12អត់វិការទេលោកគ្រូចុះបើសិនជាលើសដូចជា5នាទី10នាទីអាចថាវិការបានទេលោកគ្រូយើងបើថាអបអរសុទ្ធវាតលគ្រប់សិក្ខាបទហ្នឹងបើគិតថាបើរំលងថ្ងៃទៅហើយរហូតដល់ល្ងាចក៏ដោយគាត់ហៅថាអដ្ឋអបោសុទ្ធហ្នឹងបោសុទ្ធពាក់កដាលអត់រំលងទេដូចជាម៉ោង12អញ្ចឹងណាលោកគ្រូកំណត់ថាត្រឹមម៉ោង12ចុះហើយបើសិនជាលើសដូចជា5នាទី10នាទីអញ្ចឹងណាលោកគ្រូហើយយើងល្ងាចក៏បានដែរដល់ល្ងាចចាំកំណត់ក៏បានដែរប៉ុន្តែពីពេលកំណត់ទៅហ្នឹងយើងឈប់ហូបទៅវាអត់បានពេញវាបានមួយកណាត់អានោះ
hay bờ mình vì cà phong tế vì miền hào bò sọt ấy vì ở cục ong vậy không ចាអត់វាកន្លែងហ្នឹងខ្ញុំគ្រាន់តែឆ្ងល់ថាអាចលើសនីតិលើសម៉ោងបន្តិចបន្តួចចឹងណាលោកគ្រូឲ្យឈប់ហូបហ្មងចឹងណាលោកគ្រូ អត់តន់យល់សំណួរ ចង់និយាយថាដូចជា យើងកំណត់ ម៉ោង តាំងពីព្រឹកមកអញ្ចឹងហ៎ កំណត់ត្រឹមម៉ោង 12 អញ្ចឹងណាលោកគ្រូវិកាលហ្នឹងណាត្រឹមថ្ងៃត្រង់អញ្ចឹងណា ប៉ុន្ ហើយ តែ ដល់ពេល យើងតាំងចិត្តរសានោះតាំងពីព្រលឹមមកមែន ចាតាំងពីព្រលឹមមក ខ្ញុំកាត់ទីលោកគ្រូគាត់ចង់និយាយថាពេលដែលគាត់រក្សាបោសុទ្ធហ្នឹងប៉ុន្តែគាត់ពេលដែលគាត់ទៅហូបបាយហ្នឹងវាហួសម៉ោង 4-5 នាទីអញ្ចឹងលោកគ្រូ ហ្នឹងហើយហួសម៉ោងថាគាត់ដាច់ទៅជាវិកាលអត់អញ្ចឹងលោកគ្រូហ្នឹងហើយខ្ញុំកាត់បន្តិច អូតាហួសយើងមើលថ្ងៃទៀតជើងកាលម៉ោងមើលតែម៉ោងមានពេលខ្លះប្រទេសយើងសំណុកមើលថ្ងៃជើងកាលពេលខ្លះម៉ោងដើរលឿនជាងថ្ងៃបើថ្ងៃវាអត់តាន់ជ្រេទេម៉ោងលើអត់អីទេអាហ្នឹងវាខុសទៅថ្ងៃជ្រេតា ចាលោកគ្រូតែភាគច្រើនយើងច្រើនចំណាំត្រឹមម៉ោង 12 អញ្ចឹងណាលោកគ្រូ បាទហ្នឹងយើងចំណាំប៉ុន្តែវិន័យម៉ៃព្រះមានម៉ោងណាមើល អញ្ចឹងមើលតែត្រូវថ្ងៃឯងលោកគ្រូគេលោកបញ្ញត្តិថាត្រឹមតែថ្ងៃត្រង់អញ្ចឹងបដអត់កំណត់ម៉ោងណាលោកគ្រូ បាទ ចា បើនៅអូស្ត្រាលីបាក់មើលថ្ងៃដើរប្រឆិតទៅណាឆ្កុយរហូតចេះខ្ញុំមិនចេះមើលដែរមើលតែម៉ោង ចាគ្រូសំណួរទី1ចង់សួរលោកគ្រូសំណួរមួយទៀតសួរថាព្រះពុទ្ធហ្នឹងសុទ្ធតែមានមានិងមានមាមកផ្ចាញ់ផ្ចាអញ្ចឹងគ្រប់ព្រះពុទ្ធឬក៏អត់មានទេលោកគ្រូ បាទតែងតែមានអញ្ចឹងវាជានិយមធម្មតាវាត្រូវតែមានអ្នកចំណែនអញ្ចឹង ចា ហើយមិនបាច់តែប្រពុតទេយើងគ្រប់គ្នាហ្នឹងក៏គង់តែមានអ្នកចំទាស់យើង ចាដូចជាមានដូចជាទេវទត្តអីអញ្ចឹងណាពុទ្ធក្រោយមានដូចរបៀបអញ្ចឹងដែរណាលោកគ្រូ បើមនុស្សធ្វើយ៉ាងនេះយ៉ាងនោះវាតិចច្រើនជាងគ្នាប៉ុន្តែបើស្ដេចមេអីមកផ្ចាញ់ហ្នឹងមិនខុសគ្នាទេតែងតែមានអញ្ចឹង ចាហើយសំណួរមួយទៀតចង់សួរពាក្យលោកគ្រូអត់ធ្លាប់អានសភៅមួយប៉ុន្តែដូចជាពាក្យរបស់ព្រះអង្គដែរដែលព្រះអង្គនិយាយថាដូចជាត្រកូលហួសវេលាមានន័យថាម៉េចលោកគ្រូត្រកូលហួសវេលាពាក្យថាត្រកូលហួសវេលាអញ្ចឹងណាលោកគ្រូក្នុងសភៅមួយក្បាលខ្ញុំអានតែប៉ុន្តែអត់យល់កន្លែងពាក្យទៅនឹងដូចជាក្នុងសម័យមួយមានភិក្ខុបួសថ្មីមួយរូបចូលទៅរកត្រកូលហួសវេលា អូវាខុសកាលដូចថាដល់ពេលយប់ប្រលប់អីចឹងទៅអាហ្នឹងវាពាក់ព័ន្ធនឹងសិក្ខាបទវិន័យតែហៅដូច ទៅផ្ទះគេរៀបការថ្មីអីបងហាមដែរមកឲ្យទៅទេងាកអីហ្នឹងមកឲ្យទៅទេគេត្រូវ sweet គេត្រូវអីចឹងណាពោះពេលហូបវេលា ខុសពេលនិយាយថាខុសពេល ខុសពេលមានគ្រួសារមួយនោះគេថ្មីថ្មោងទៅរៀបការលោកធ្លាប់មិត្តភ័ក្ដិគ្នាអាឡ័យទៅនិយាយឡើងគេលែងជ្រះថ្លាគេខឹងគេ អត់ព្រមងាយទៅវិញ ចង់យកកន្លែងហ្នឹងហើយនៅពាក្យមួយទៀតពាក្យថាឲ្យមានចិត្តដូចជាមរឹកដូចជាសត្វមរឹកណាលោកគ្រូប៉ុណ្ណឹងលោកចង់ថាម៉េចដែរលោកគ្រូ នេះដល់មើលហ្មងខ្ញុំលើកមួយម៉ាត់អញ្ចឹងយើងកាលអត់ដឹងដែរ ប្រហែលជាលោកគិតថាដូចជាសត្វស្លាបដែលមិនអាឡ័យនៅដើមឈើអីហ្នឹងលោកគ្រូតែមើល អាហ្នឹងអញ្ចឹងបានថាទោះល្មើពីវត្ថុបំណងទៅលើកម៉ាត់ខ្ញុំមិនហ៊ានថាទេថាទៅគំនិតខ្លួនឯង ពាក្យមួយទៀតបរិវិតកៈហ្នឹងមានន័យថាម៉េចលោកគ្រូ បរិវិតកៈត្រេះរិះយើងត្រេះរិះអីមួយគិតណាត្រេះរិះក្នុងចិត្ត ត្រេះរិះអញ្ចឹងដូចពាក្យវិតកៈដែរធម្មតាគ្រាន់តែបន្ថែមបរិហ្នឹងអត់ដូរពាក្យណាលោកគ្រូ គ្រាន់តែថាបរិហ្នឹងត្រេះរិះដែលបាទថែមមកបរិហ្នឹង ចាហើយមួយទៀតឆ្ងល់កន្លែងពាក្យកន្លែងថាដូចជាព្រះរហន្តអញ្ចឹងលោកមុននឹងសម្រាប់ព្រះរហន្តរកត្រូវតែឆ្លងកាត់សោតាសកតិអនាគាសិនមែនលោកគ្រូឬក៏ បាទត្រូវអញ្ចឹងឲ្យតាមដាប់ដោយអ្វីត្បិតថាដូចជាស្ដាប់ធម៌ចប់ធម៌ទេសនាទៅលោកសម្រាប់ព្រះរហន្តប៉ុន្តែវាមិនមែនព្រឹបទៅព្រះរហន្តវាត្រូវតាមដាប់ដោយតែខណៈលោកមិននិយាយតាមដាប់ដោយលោក
vậy ta mẹ buộc chiên cây năng món đó rồi ចា យើងពេល graduate ចឹងគេមិនបាច់រៀបរាប់ថារៀនថ្នាក់ពីតាំងពីទី1អីទេគេនិយាយថាថ្នាក់តែយើងទទួលសញ្ញាបត្រនឹងបដ ாய் ចប់ ចាហើយមួយទៀតសូមសួរលោកគ្រូថាព្រះពុទ្ធសុទ្ធតែមានភិក្ខុនៃបួសនៅក្នុងសាសនានឹងទាំងអស់មែនលោកគ្រូ បាទ មានភិក្ខុនៃ បាទ ហើយដោយសារឥឡូវអត់មានភិក្ខុនៃទេលោកគ្រូតែឃើញសប្តាហ៍ថ្ងៃមានភិក្ខុនៃអញ្ចឹងហើយពីកាលសម័យព្រះពុទ្ធព្រះអង្គបញ្ញត្តិថាអត់មានភិក្ខុនៃទេហើយឥឡូវសប្តាហ៍មានភិក្ខុនៃអញ្ចឹងមកគិតតាមវិន័យខុសអស់លោកគ្រូ លក្ខខណ្ឌរបស់ភិក្ខុនៃបួសវាយើងមើលទៅលើវិន័យខ្ញុំមិនចង់ថាយ៉ាងម៉េចទេមានអ្នកមិនសុខចិត្តមួយព្រះអង្គសានជាច្រើនរឿងហ្នឹងថាយើងរើសអើងភេទអីណាស្រីមិនក៏បួសមិនបានតាប៉ុន្តែមកពីយើងខ្លួនឯងហ្នឹងអ្នកធ្វើឲ្យដាច់ស្រីសម័យមុនហ្នឹងដូចថាវាលែងមានអ្នកបួសមានលែងអ្នកសិក្សាអញ្ចឹងទៅសឹកអស់ទៅអ្នកក្រោយមិនបួសទៅអាឡ័យនៅតែងខ្លួនអញ្ចឹងព្រោះវិន័យវាតឹង ចា អញ្ចឹងទៅវាមានពេលដាច់ដល់វាមានពេលដាច់ទៅចង់ឲ្យមានភិក្ខុនៃទៀតវាទៅអត់កើតដោយសារការកើតជាភិក្ខុនៃវាត្រូវបួសក្នុងសំណាក់សង្ឃទាំងពីរឧបជាត្រូវមាន2ឧបជាជាភិក្ខុសង្ឃប្រុសផងឧបជាជាភិក្ខុនៃផងហើយបើមានតែមួយខាងបួសអត់ឡើងទេចាអារឿងវាអញ្ចឹងឯងមានពីណាហាមឲ្យបួសទេតែបើវាគ្រប់គ្រាន់លក្ខណៈរបស់វាអត់អីទេប៉ុន្តែដោយសារតែវាដាច់ទៅដល់ដាច់ទៅយើងមកបួសតែពីភិក្ខុក៏អត់បានដែរវាខ្វះពូជមួយខាងដល់ខ្វះពូជមួយខាងនិយាយពាក់ស្បង់លោកអាហ្នឹងវាគ្មានភិក្ខុនៃអីទេ អញ្ចឹងអត់ឡើងជាភិក្ខុនៃទេបើអត់គ្រប់អញ្ចឹងណាលោកគ្រូ បាទវាត្រូវមានលក្ខខណ្ឌរបស់វាអញ្ចឹងពីព្រោះការបួសហ្នឹងវាត្រូវបួសឡើងតាមព្រះវិន័យមិនមែនគ្រាន់តែសន្មតទេមែនទេតែហៅដោយភិក្ខុអញ្ចឹង ត្រូវឡើងទៅតាមវិន័យដូចគ្នាគ្រាន់ថាភិក្ខុឲ្យតែមានភិក្ខុសង្ឃតពូជមកមិនបាច់មានភិក្ខុនៃក៏បានដែរប៉ុន្តែភិក្ខុនៃមានលក្ខខណ្ឌមួយទៀតត្រូវមិនអាចចោលភិក្ខុបានទេតែមានខ្លួនឯងនឹងផងហើយសូម្បីតែគង់នៅក៏មិនអាចគង់នៅឆ្ងាយពីភិក្ខុសង្ឃដែរពីព្រោះអីពីព្រោះការពារអន្តរាយផ្សេងសម័យពីដើមវាស្ងាត់ចឹងទៅវត្តនៅក្នុងព្រៃអីចឹងទៅពួកអ្នកលេងពួកអីចេះទៅចាប់ធ្វើបាបអីចឹងណាចឹងដល់វាមានហានិភ័យច្រើនចឹងទៅក៏មិនបន្ទោសទេគ្រោះថ្នាក់ច្រើនពួកគេធ្វើបាបក៏ច្រើនចឹងទៅក៏มันអាចអត់ធន់បានអ្នកបួសចាស់ក៏ចាស់ស្លាប់អស់ទៅអ្នកបួសថ្មីមិនមានក៏វាដាច់ចឹងទៅហ្នឹងហើយហើយ បាទ អញ្ចឹងមានន័យថាភិក្ខុនៃសប្តាហ៍ថ្ងៃមិនអាចឡើងជាសង្ឃបានទេណាលោកគ្រូ ខ្ញុំមិនចង់ថាអញ្ចឹងទេប៉ុន្តែខ្ញុំចង់ថាតាមវិន័យថាបើបួសមិននៅក្នុងសំណាក់ទាំងពីរទេគឺមិនឡើងជាភិក្ខុនៃទេបាទ ចាកន្លែងនេះយល់លោកគ្រូ បាទ ហើយសំណួរមួយទៀតសូមសួរលោកគ្រូថាសោតាបត្តមៈស្កប់ទៅលោកគ្រូអញ្ចឹងអត់មានឱកាសបានសួរលោកគ្រូងាកបានចូលអត់អីទៅ គាត់សំណួរអង្គុយចាំសួរលោកគ្រូមួយទៀតលោកគ្រូសោតាបត្តមៈហ្នឹងលោកបានត្រឹម7ជាតិចុះសកតិ5ជាតិណាលោកគ្រូ សកតិសកឹងប្រហែលថាវិលមកកាន់លោកនេះម្ដងទៀតសកតិ ក៏ប៉ុន្តែជាតិរបស់លោកចុះត្រឹមនៅសល់តែ5ជាតិទៀតទេណាលោកគ្រូ ដែលចាត់មានច្រើនជាងគេគឺសោតាមាន7ជាតិច្រើនបំផុតខ្លះទៅក៏តិចជាងនឹងអីចឹងប៉ុន្តែបើពាក្យថាសកតិហ្នឹងគឺជាអ្នកវិលមកកាន់លោកនេះម្ដងទៀតតែប៉ុណ្ណោះ
ណាគេក៏ដូចគ្នាដែរណាលោកគ្រូ បាទណាគេមិនវិលមកកាន់លោកនេះទេគឺទៅកាន់ព្រហ្មលោក ចាលោកគ្រូ បាទ សំណួរចុងក្រោយមួយទៀតលោកគ្រូ ព្រះសាមេត្រីលោកនៅក្នុងផែនដីនេះឬក៏ផែនដីក្រៅទៀតលោកគ្រូ ផែនដីហ្នឹងអី ផែនដីហ្នឹងមួយអង្គហ្នឹងចុងក្រោយហ្មងណាលោកគ្រូ បាទ ចាហើយ ផែនដី បើ ហ្នឹង សិន ប៉ុន្ ជា តែមិនមែនឥឡូវហ្នឹងទេនៅយូរយូរទោះពូទីនបាញ់អស់អាហ្នឹងក៏មិនតាន់អស់ដែរផែនដីហ្នឹង ហើយដល់ពេលដល់មនុស្សចំនួនហ្នឹងមានបច្ចេកវិទ្យាដល់ឡើងអត់លោកគ្រូ អូអាហ្នឹងអត់ដឹងទេ ចាលោកគ្រូចាអរគុណច្រើនលោកគ្រូ បាទ អរគុណច្រើនគាត់ជម្រាបលា បងពួនរិទ្ធ បាទជំរាបសួរលោកគ្រូនិងជំរាបសួរធម្មញាតនៅក្នុងនេះលោកគ្រូមកច្រើនដែរណាលោកគ្រូថានេះមិនបាច់ក៏បាន ចេញតិចទេចឹង បាទមុននឹងនេះខ្ញុំអត់មានសំណួរគ្រាន់តែអង្គុយទៅហួសចិត្តកាលរៀនថ្ងៃសៅរ៍ដល់អសុរៈហ្នឹងហើយកូនខ្ញុំដាក់ឈ្មោះអសុរាហ្នឹងតែម្ដងហ្នឹងហើយ ពៅក្រោយគេប្រុសមួយដាក់ឈ្មោះអសុរាដល់រៀនដល់អសុរកាយហ្នឹងអសុរអើយចូលមករឿងយើងវិញហ្នឹងខ្ញុំគ្រាន់ថានឹកឃើញគុណរបស់ព្រះអង្គលោកគ្រូ បាទ ក៏នឹកឃើញថាដូចនៅក្នុងសង្គាលកសូត្រក្តីហើយនឹងក្នុងប្រយោជន៍3ប្រការក្តីដូចកន្លែងថាយើងជាកូនត្រូវធ្វើទូនាទីជាកូនដែលសមគួរដល់ទទួលនៅគេមរតកពីឪពុកម្ដាយលោកគ្រូ បាទ ហើយដល់កន្លែងហ្នឹងបើយើងសិក្សាធម៌របស់ព្រះអង្គរៀនបប្រតិបត្តិនៅវិន័យធម៌វិន័យរបស់ព្រះអង្គហ្នឹងដែលព្រះអង្គបានត្រាស់ដឹងបើយើងពិតជា ជ្រះថ្លាជាមួយព្រះអង្គពិតមែនយើងគួរតែធ្វើខ្លួនយ៉ាងណាដើម្បីជាអ្នកសមគួរដល់អ្នកទទួលនៅទ្រព្យរបស់ព្រះអង្គលោកគ្រូខ្ញុំនឹកឃើញកន្លែងហ្នឹងដូចជារៀងធ្ងន់ចិត្តដូចចង់អួល បើសិនជាយើងអត់បានធ្វើខ្លួនយ៉ាងនោះទេដោយលោកយាយសុចិនស៊ូថាយើងជាមនុស្សត្រង់ហើយនៅ បាទ ហើយយើងអត់ទាំងមនុស្សត្រង់ផងទី1បានកើតស៊ូថាមនុស្សត្រង់ហើយនៅខ្ញុំនឹកឃើញខ្លួនឯងថាមនុស្សយើងទី1យើងខកអ្នកដទៃ បាទ ទី2ខកខ្លួនឯងនឹងឯង ហើយដល់ហើយយើងនៅកុហកអ្នកដទៃផងនៅបើឈប់កុហកអ្នកដទៃក៏នៅកុហកខ្លួនឯងកន្លែងហ្នឹងក៏មិនទាន់ត្រង់ដែរអញ្ចឹងលោកគ្រូ បាទ អត់ទាន់ត្រង់ហ្នឹងហើយកន្លែងដល់អញ្ចឹងទៅនឹកឃើញរឿងមួយដែលលោកគ្រូកាលនៅប្រសងធ្លាប់សម្ដែងថាអង្កលជាតិជាពពោធិសត្វដែលទៅរៀនជាមួយគ្រូដែលមានគ្នាប៉ុន្មាននាក់ដែលគ្រូមានកូនកំមុំមួយលោកគ្រូ បាទ ដែលឲ្យទៅលួចគេនោះ លួចមកធ្វើបដាការដល់ពពោធិសត្វអត់ទៅលួចហ្នឹងដល់សួរបានលួចថាមិនលួចមកឲ្យគេដឹងបានប៉ុន្តែខ្លួនឯងនៅដឹងកន្លែងហ្នឹងនឹកឃើញថាបើយើងបើថាចង់ធ្វើដល់មនុស្សជាយាមយ៉ាងណាឲ្យបានជាមនុស្សត្រង់ហ្នឹងគឺចាប់ដើមពីសទ្ធាពីសិលអីហ្នឹងទៅបើយើងអត់មានសិលទេយើងមានត្រង់ហើយបើចង់ឆ្លើយថាពុទ្ធជនក៏គាត់ស៊ូថាពុទ្ធជនក៏មានពីរដែរហើយមានក៏លាយានពុទ្ធជនហើយនឹងអន្តពុទ្ធជនពុទ្ធជនបើយើងនៅអន្តពុទ្ធជននៅឡើយយើងមានតែត្រង់ណាបាទដល់អញ្ចឹងទៅគ្រាន់តែដល់យល់ពីគុណរបស់ព្រះអង្គមែនទែនទៅបើយើងចង់បានទ្រព្យពីឪពុកម្ដាយក៏យើងត្រូវគួរធ្វើកូនយ៉ាងម៉េចដែរបើចង់បានទ្រព្យពីព្រះអង្គក៏គួរធ្វើកូនយ៉ាងម៉េចដែរដើម្បីទទួលទ្រព្យរបស់ព្រះអង្គបើថាយើងអត់យល់កន្លែងហ្នឹងទេដោយបងសថាលើកពីមុនអញ្ចឹងបួសដល់ប្រសងហើយជីកប៉ាល់ហោះឃើញអីណាទៅប្រទេសបាសទៅនិយាយប្រាប់គេរឿងមិនគូសោះរឿងមិនគូណាបាទ rồiនិយាយទៅមានអីមានកើតតែលោភៈហ្នឹងមិនមានកើតស្អីរឿងអត់គូសូម្បីតែខ្ញុំមានខ្ញុំនិយាយទៅបើថាមិនចង់និយាយយូរហើយលោកគ្រូនិយាយទៅវាមានអ្នកអដែងណែធ្វើចេះថាអដែងណែគេក៏អញ្ចឹងដែរនេះអញ្ចឹងដែរអញ្ចឹងលោកគ្រូដូចខ្ញុំធ្វើ
មើលជាងចិត្តមួយឆ្នាំខ្ញុំអាសារំលឹកស្វាត់ទាំងការៈហ្នឹងកម្មដ្ឋាន32អាការៈ32គ្រូហើយដល់រៀនពីឈានពីអីហ្នឹងអាសោះកម្មដ្ឋានអាសោះប្រហែល9អីហ្នឹងគេនឹកឃើញកាលពីអាពួតដើរឃើញខ្មោចឃើញអីចឹងទៅយកអារឿងហ្នឹងមកដាក់ក្នុងចិត្តទៅហើយជាងកន្លះឆ្នាំបែក7 រហូតអត់ធម្មតាមនុស្សយើងតើគេវាយមួយដៃម៉ាំងបានបែក7ជាងកន្លះឆ្នាំមកទៅដេកពេទ្យទៅចូលដេកពេទ្យហ្នឹងបានងាកកលេចតែស្រួលបែក7កលេចទៅណាបែក7ភ្នែកសងខាងចេះនឹកឃើញមិនមានស្អីបើធေါ်វាកើតទេបើតែនិយាយប្រាប់គេវាកើតទៅលោភៈហ្នឹងឯងហើយដល់ថ្នាក់លោកជីកប៉ាល់ហោះឃើញអញ្ចឹងនិយាយប្រាប់គេវាមិនគួសោះមិនឃើញទៅរឿងវាមិនសមនឹងនិយាយវាខ្មាស់គេទៀតរឿងអញ្ចឹងគ្រូបើថានិយាយមានតែលោកអត់រៀនអីទាំងអស់ហ្នឹងឯងនិយាយចំមកហ្នឹងហើយខ្ញុំមានពាក្យប្រមាណប៉ុណ្ណេះឯងលោកគ្រូអីកន្លែងបើមិនសមកន្លែងណាសូមមេត្តាជួយកែសម្រួលផងអរគុណសាធុខ្ញុំកាលទៅកាណាដាមានបាសក់មួយហ្នឹងក៏អត់ខ្វែងគុំលោកគាត់ថាគាត់ធំជាងលោកពីព្រោះគាត់ធ្វើធัวដល់ខ្ពស់ជាងលោកគាត់តែអង្គុយបិទភ្នែកឃើញភ្លើងកើតពលឺកើតភ្លើងឲ្យតែបិទភ្នែកឃើញពលឺឃើញភ្លើងចប់ហើយចប់មកទៅដល់កន្លែងហ្នឹងចប់ហើយចិត្តខ្លួនឯងទៅខ្លួនឯងរឿងឯងអត់ដឹងចាគ្រោះថ្នាក់ណាធ្វើធរអត់រៀនធរហ្នឹងហ្នឹងហើយយើងបើមែនតែនទៅដូចបងលើកឡើងមិញវាគួរតែជាអ្នកមានសំណាងដើម្បីទទួលមរតករបស់ព្រះអង្គព្រះអង្គខំរហ្នឹង4អសង្ខ័យមួយសែនកាប់បានសម្រេចមកគឺពាក្យបង្រៀនហ្នឹងហើយហើយដែលយើងមករៀនមកស្ដាប់ហ្នឹងឯងឈ្មោះថាជាអ្នកទទួលនៅទាយាទហៅថាធម្មទាយាទអញ្ចឹងធម្មទាយាទហ្នឹងមានន័យថាជាអ្នកទទួលមរតកធម៌អីបើអត់រៀនអាហ្នឹងអត់បានអីទទួលបើអត់រៀនអត់ស្ដាប់បានអីទទួលយកអីជួនកាលយើងគ្រាន់តែថាឈ្មោះមកក្នុងពុទ្ធសាសនាតែបានរៀនពាក្យពុទ្ធទេណារៀនតែពាក្យគ្រូទេណាជួនកាលគ្រាន់តែគ្រូនឹងដឹកនាំទៅធ្វើនេះដឹកនាំទៅធ្វើនោះទៅតាមតែគ្រូគ្រាន់យកផ្លាកពុទ្ធសាសនាយកមកដាក់ទេបើគ្រាន់តែពាក្យពុទ្ធនឹងចោលទៅទេហ្មងក៏មានដែរតាជើញបងខ្ញុំសូមបន្តិចលោកគ្រូតាមុនដូចធ្លាប់ស្ដាប់លោកគ្រូថាសម័យយើងនេះហើយលេងឈានលេងអាចមិនអាចអ្នកមានឈានបានទេមែនទេលោកបាទប៉ុន្តែថ្ងៃមុនខ្ញុំស្ដាប់ខ្ញុំមើលក្នុង Facebook មានលោកព្រះអង្គមកពីភូមិហើយមានគេអ្នកប្រម៉ូទលោកត្រង់អីណាបត្រៃបេកដកអីណា30ឆ្នាំអីចឹងហើយលោកនឹងបានចម្រើនឈានសមាបត្តិបានទៀតឈានថ្នាក់អីណាថ្នាក់ទីម៉ានគេប្រកាសពេញទឹកពេញដីចឹងណាហើយបានខ្ញុំថាអូនាំគ្នាមកអញ្ជើញមនុស្សជាបាក់ភ្លុកទៅអស់ទៀតដល់ពេលចឹងណាហើយទៅស្ដាប់គ្នាអត់បានបងចឹងបានយ៉ាប់អ្នកប្រម៉ូទនឹងប្រម៉ូទទៀតនាំគ្នាទៅឲ្យតែខូចខុសអស់បាទចឹងបានព្រះរហន្តដែលទីឈានលាភីហ្នឹងគឺមានត្រឹមពុទ្ធសាសនាកន្លងទៅ1000ឆ្នាំឯងហ្នឹងហើយខ្ញុំព្រមលើលោកគ្រូនិយាយចឹងណាហើយក្រោយមកទៀតបើទោះជាមានព្រះរហន្តក៏អត់មានឈានដែរជាសុខវិបស្សកៈបាទអាហ្នឹងអត្ថកថាលោកបញ្ជាក់ច្បាស់ហើយមកស្រុកខ្មែរទៅលោកគ្រូឯមុនឃើញមកតាមានឈានដោយស្ដាប់ធម៌មកកណោដែរខ្ញុំឃើញដែរមិនថាអើយតែស្ដាប់អត់ឡើងថ្នាក់អត់មានធម៌ខ្លួនឯងជាទីពឹងអត់មានបញ្ញាខ្លួនឯងជាទីពឹងនៅតែពឹងអារឿងខាងក្រៅនឹងឯងប៉ុននៅតែខាងក្រៅខ្ញុំមើលទៅបរិស័ទយើងប៉ុននៅខាងក្រៅមិនតាន់ចេះប៉ុនអ្នកខ្លះរៀនបានច្រើនហើយអ្នកខ្លះបរៀនគេទៀតទៅជឿអញ្ចឹងទៀតរៀនវាបានតែពាក្យវាអត់ដល់អញ្ចឹងមិននិយាយសចិនគាត់សកត់រៀននឹងដល់អត់
ស្ដាប់នឹងវាដល់អត់ នឹងមិនថាដល់ខ្ញុំឃើញមានឈានមានអីមកពីទូមានខ្ញុំចង់អាពេលហ្នឹងខ្ញុំចង់ឲ្យសួរថាមកជីយន្តហោះហើយក៏ហោះមកចង់ឲ្យសួរដែរបើខ្ញុំទៅខ្ញុំសួរដែរណា ខ្ញុំបានជាខ្ញុំចេះតែចង្អុលបង្ហាញឲ្យស្ដាប់គាត់ហ្នឹងដោយសារយើងវាមានទុនខ្លះមាន background ខ្លះហើយចិត្តចេតសិកខ្លះហើយស្ដាប់គាត់ទៅគាត់ជ្រុំឲ្យតែដឹងដល់បច្ចុប្បន្នហ្នឹង ហ្នឹងហើយ ហ្នឹងហើយវាអត់មានអីរឿងអស្ចារ្យស្អីទេធัวនឹងកុំរៀនគិតតែខ្លួនយើងចេះនឹងអស្ចារ្យស្អីវាគ្មានអស្ចារ្យស្អីទេ និយាយមកពេលគ្រូធំធរហ្នឹងក៏ឆ្លោតចេញដែរខ្ញុំថា គាត់សួរឡើងកប់អញ្ចឹង បានចេញទេខ្ញុំថាគ្រូធំប៉ុណ្ណាដែរថាទៅស្មានអីទៅរួចខ្មាស់គេឡើយ បាទមួយគាត់អាងតែកាពីតរួចទេ បាទ ដល់យល់ដល់អសភាវៈហ្នឹង គ្រូសូមចូលរួមតិចកន្លែងហ្នឹងលោកគ្រូស្ដាប់គាត់ទៅធម្មតាតែមិនធម្មតា ហ្នឹងហើយ នៃរបស់គាត់និយាយទៅគឺយើងអាចស្ដាប់បានថាគាត់ដូចពេលដែលលោកគ្រូអគ្គបកប្រែឲ្យស្ដាប់ទៅយើងយល់ពាក្យទាំងអស់ក៏តែអាសភាវៈធម៌ហ្នឹងវាខុសគ្នាស្ដាប់ទៅពាក្យមួយណាក៏យើងយល់ដែរក៏ប៉ុន្តែសភាវៈធម៌ហ្នឹងខុសគ្នាហើយគាត់អត់មានប្រើពាក្យបាលីច្រើនទេ ត្រូវហើយ ចា អី ដល់អញ្ចឹងទៅបាន សួ នឹ រ កឃើ ឡើង ញ សុ ថា ទ្ធតែបល័យបកគូអីខ្ញុំខ្មាស់គេជំនួស គាត់ប្រើពាក្យសាមញ្ញធម្មតាហើយពាក្យហ្នឹងសម្រាយសាមញ្ញទៀតក៏ប៉ុន្តែអត្ថន័យអត់ដូចគ្នា ហើយគាត់ចាប់អារម្មណ៍ត្រង់ពេលដែលគាត់និយាយបកនេះហើយខ្ញុំនឹកឃើញដល់មេរៀនសតិប្បដ្ឋានយើងដែលព្រះអង្គមាននិកាថាសតិប្បដ្ឋានហ្នឹងជាផ្លូវឯកតែមួយជាឯកាយនមគ្គចា បាទ ដល់អញ្ចឹងទៅបាននឹកឃើញសតិប្បដ្ឋានមាន4ហ្នឹងវាគ្រប់លក្ខណៈអរិយាបថទាំងអស់អញ្ចឹងអត់មានពេលអង្គុយទេហើយគាត់ក៏អត់បដោតឲ្យយើងទៅអង្គុយដែរគឺខណៈបច្ចុប្បន្នហ្នឹងដែលថាយើងឃើញអីជួបអីពាល់ត្រូវអីសតិនឹងវារលឹកដឹងតែប៉ុណ្ណឹងយើងតាមមិនតាន់ផង បាទ យើង និយាយឆាត់អីមិនដឹងមកណា យើងប៉ុណ្ណឹងអត់ទាន់អត់អីទេប្រហែលលោកគ្រូអគ្គហ្នឹងចង់គាំង ហើយយើងស្អីដែរ តែយកសំណួរមកសួរគាត់អត់អីប្រយ័ត្នតែគាត់សួរវិញ លោកគ្រូសំណួរឡើយហ្នឹងពេលដែលមុនពេលដែលស្ដាប់គាត់ដំបូងពេលមុនរៀបចំផ្ដើមកម្មវិធីគិតតែខ្លួនឯងដូចមានដំណោអញ្ចឹងរៀងធ្ងន់ដល់ពេលគាត់សួរដេញទៅវិញហ្នឹងបើតម្លាក់ក្បាលមិនក៏រហូតកើតតម្លាក់រហូតលោកគ្រូពេលហ្នឹង ដល់ពេលគាត់សួរដេញមកទៅរកអីតទៅអត់បានដល់អញ្ចឹងទៅវាទៅជាស្រាលដូចស្បោងអញ្ចឹងពេលហ្នឹង ចាកន្លែងហ្នឹងខ្ញុំចាប់អារម្មណ៍មួយទៀតលោកគ្រូសូមចូលរួមទៀតចាប់អារម្មណ៍មួយទៀតពេលដែលដូចថាអ្នកខ្លះពេលដែលគេលើកសំណួរសួរគាត់អញ្ចឹងគាត់អ្នកខ្លះមានបដិខៈដែរថាសួរសំណួរអីចឹងដល់ពេលខ្ញុំអត់គិតអញ្ចឹងខ្ញុំគិតថាសំណួរគ្រប់សំណួរទាំងអស់សួរទៅអត់មានបញ្ហាតែគាត់ទាញចូលមកផ្លូវតែមួយគឺសតិប្បដ្ឋានបានន័យថាដូចថាគាត់អត់អង្គើទាញសំណួរគ្រប់សំណួរទាំងអស់គ្រប់ទាំងអស់គាត់ក៏សម្រាយមកចូលក្នុងសតិប្បដ្ឋានវិញទាំងអស់ដូចផ្លូវដល់ពេលកន្លែងហ្នឹងខ្ញុំនឹកឃើញថាដូចលោកគ្រូតែមានប្រសាសន៍ថាព្រះអង្គថាពធហ្នឹងដូចជាសមុទ្រអញ្ចឹងណាវាហូរចូលគ្រប់នេះទាំងអស់ទឹកអីក៏ដោយក៏ហូរចូលទៅកន្លែងតែមួយហ្នឹងដែរ បាទត្រូវហើយប្រជុំចុះនៅក្នុងសច្ចធម៌ហ្នឹងហើយ សច្ចធម៌តែមួយចាកន្លែងហ្នឹងស្ដាប់ហើយពិតជាដូចថាគាត់អត់អង្គើសោះហើយគាត់ឆ្លើយអត់មានលំអៀងផ្អៀងមិនទេទៅទាញចុះទីណាចូលទៅក្នុងសតិប្បដ្ឋានទាំងអស់ បាទ ចូលក្នុងខណៈហ្នឹងឃើញអីជួបអីឮអី បាទឃើញគាត់ក៏ត្រង់ដែរនៅពេលដែលគេសួររឿងសតិប្បដ្ឋាននិងទិដ្ឋានអីគេនោះអាពាក្យបាលីហ្នឹងក៏អត់ចេះទេអញ្ចឹងគាត់ត្រូវសួរសិនអាហ្នឹងប្រែថាម៉េចហើយគាត់សួរបញ្ជាក់មកវិញឃើញទេគាត់មិនចេះតែឆ្លើយបន្ថយទេណាអាហ្នឹងឯងហៅថាត្រង់ លោកគ្រូកន្លែងគាត់ន័យគាត់ត្រង់ហ្នឹងគឺខ្ញុំបើខ្ញុំចាប់អត់ខុសទេបានន័យថាគាត់ចង់និយាយថាត្រង់ហ្នឹងគឺត្រង់មុនសតិហ្នឹងរលឹកដឹងមែនទេលោកគ្រូ ត្រង់ហ្នឹងគឺត្រង់ចំពោះសភាវៈ
ចាដូចមិនត្រង់មកន័យថាបើយើងយល់យើងនិយាយថាយើងយល់បើយើងអត់យល់យើងត្រូវថាយើងអត់យល់តែអាច អា ចូល ហ្នឹង លក្ខ ក៏ ណៈ ត្រង់ មួយ មួយយ៉ាងដែរ ចា ត្រង់វាមានពីរបីកម្រិតទីមួយដឹងច្បាស់ថាយើងដឹងអីអត់ដឹងអី ចា អាហ្នឹងក៏ត្រង់ដែរ បាទ មួយទៀតដឹងមិនខុសអាហ្នឹងក៏ឈ្មោះថាដឹងត្រង់ដែរ មួយទៀតដឹងដល់សភាវៈមែនតែនតែម្ដងហៅថាបដិហ្នឹងក៏ឈ្មោះថាត្រង់ចំពោះសភាវៈដែរ ចា ហ្នឹងហើយ អរគុណ ប៉ុន្ ច្រើន តែមកឡើយយើងត្រូវត្រង់ចំពោះខ្លួនឯងសិន ចាចា ចេះអីអត់ចេះអីឲ្យវាច្បាស់មកកុំខ្លាចពាក្យថាមិនចេះព្រោះធួងធួព្រះ បាទ ហ្នឹងហើយអញ្ចឹងបើខ្ញុំស្ដាប់គាត់និយាយមួយគាត់ថាមិនក៏បីតាំងខ្លួនជាបណ្ឌិតនៅក្នុងសាសនានេះទេសាសនានេះមានបណ្ឌិតពិតប្រាកដតែមួយគត់គឺព្រះសម្មាសម្ពុទ្ធគាត់ថាអញ្ចឹងហើយយើងសិក្សាព្រាលឡើងបណ្ឌិតអស់ឡើយ ចាអរគុណច្រើនលោកគ្រូ តែលោកគ្រូ ទៅដល់ឱកាស លោកគ្រូចូលរួមកន្លែងនេះបន្តិចថាបើសិនជាយើងរៀនអភិធម្មច្រើនយ៉ាងណាតែបើសិនជាអត់មានសតិប្បដ្ឋានទេក៏មិនអាចងាយនឹងរួចចាក់ផុតទុកដែរមែនអត់លោកគ្រូកន្លែង អ ហ្នឹង ភិ ណា ធម្មនិងសតិប្បដ្ឋានយើងកុំចែកថាវាជាធម៌ផ្សេងគ្នាអី តែមួយ តែ ទេ មួយទេ ចា៎ ធាតុពិតបើទោះជាខ្ញុំមិនបង្រៀនសតិប្បដ្ឋានសូត្ររាល់ការបង្រៀនអភិធម្មនឹងខ្ញុំតែងតែលើករបៀបជាសតិប្បដ្ឋានដល់រហូតហ្នឹងប៉ុន្តែបើមិនដាក់ឈ្មោះមហាសតិប្បដ្ឋានញាតិញោមថាមិនដែលបរិញ្ញាបត្រដ្ឋានចឹងនៅពេលណាដែលយើងរៀនពីតោសៈមូលចិត្តហ្នឹងស្អីមិនជាចិត្តហើយរាល់ពេលដែលបរៀនហ្នឹងបញ្យល់ឲ្យឃើញថាតោសៈកើតឡើងវាមានលក្ខណៈយ៉ាងម៉េចនោះអាហ្នឹងហើយ សភាវៈ តែ ដឹង ជា ហ្នឹង ប ណា រិ ជា យ័ ស ត តិប្បដ្ឋាន បង្អោនទៅរកសតិថ្នាក់បដិបត្តិនោះអញ្ចឹងបានអ្នកដែលគេសម្រេចធម៌ដល់ច្រើនព្រះអង្គមានហៅថាសតិប្បដ្ឋានណាព្រះអង្គសម្ដែងធម៌ផ្សេងតាប៉ុន្តែសួរថាបើខណៈនោះសតិមិនរលឹកដល់សភាវៈទេសម្រេចធម៌កើតទេអត់ទេឧទាហរណ៍ឥឡូវព្រះអង្គសម្ដែងថាអនិច្ចាវតសង្ខារាឧបាទវយធម្មិណោឧបច្ចត្វានិរច្ឆន្តិទេសង្វុបសមោសុខោអត់មានឈ្មោះសតិប្បដ្ឋាននៅហ្នឹងទេប៉ុន្តែវាជាការបង្ហាញឲ្យសតិអ្នកស្ដាប់នឹងកើតឡើងរលឹកដល់សង្ខារធម៌ដែលកើតហើយរលត់នោះឯងឃើញទេអនិច្ចាវេទសង្ខារៈប្រែថាម៉េចសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានការកើតឡើងនិងវិនិច្ឆ័យទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញកើតឡើងហើយរលត់ទៅវិញកើតឡើងហើយរលត់ទៅវិញលុះតែអស់នៅការកើតរលត់នឹងទៅឈ្មោះថាដល់នឹងសេចក្តីសុខគ្រប់យ៉ាងអញ្ចឹងកន្លែងហ្នឹងអត់មានពាក្យសតិប្បដ្ឋានទេប៉ុន្តែជាមេគាបើកបង្ហាញឲ្យសតិនិងបញ្ញាកើតឡើងដឹងនៅការកើតនិងការរលត់នៃរូបធម៌និងវត្ថុគឺចិត្តចេតសិករូបហ្នឹងឯងមានស្អីគេថាផ្សេងទៀតឧទាហរណ៍ថាប្រៀបធៀបខណ្ឌ5ចុះរូបមានសេចក្តីប្រៀបធៀបនឹងដុំនៃពពុះទឹកវេទនាមានសេចក្តីប្រៀបធៀបនឹងក្រពេញទឹកតប៉ោងឡើងព្រួយសញ្ញាមានសេចក្តីប្រៀបធៀបនឹងថ្ងៃបណ្ដើកូនសង្ខារទាំងឡាយប្រៀបធៀបដូចជាដើមចេកវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងកលមេយាអ្នកស្ដាប់អានឹងហើយសម័យគុណធម៌ដែរសួរថាតើជាសតិប្បដ្ឋានឬទេបើអ្នកស្ដាប់នឹងសតិមិនបដ្ឋានទេសតិមិនបដិបត្តិទេសម្រាប់ធម៌កើតទេវាអត់ទេអញ្ចឹងដែលព្រះអង្គសម្ដែងរូបវាប្រៀបធៀបនឹងដុំពពុះទឹកឃើញទេវាមិនមមួនជារបស់បែកហើយស្អីទៅដឹងថារូបបែកនោះមិនសតិហ្នឹងហើយវេទនាមានសេចក្តីប្រៀបធៀបនឹងក្រពេញទឹកដែលប៉ោងឡើងព្រួយក្រពេញទឹកដូចអាដីដែលស្ងួតចឹងទៅយើងបូមទឹកដាក់ដំបងហើយវាតាមដីប្រេះវាលាស់ព្រួយឬយើងដាំទឹកឲ្យវាក្រពេញវាប៉ោងមកភុចហ្នឹងសុកហើយក៏បាត់ទៅទុកហើយក៏បាត់ទៅអទុក្ខមៈសុខហើយកើតហើយក៏រលត់ទៅអាហ្នឹងមិនវេទនានុបស្សនាសតិប្បដ្ឋានឃើញទេ
គ្រាន់តែគណៈហ្នឹងព្រះអង្គមិនឲ្យឈ្មោះថាជាមហាសតិប្បដ្ឋានសូត្រទេប៉ុន្តែរបៀបដែលព្រះអង្គសម្ដែងឲ្យឃើញសង្ខារធម៌ទាំងឡាយហ្នឹងវាកើតរលត់ហ្នឹងណាគឺជាការបើកឲ្យសតិថ្នាក់បដិបត្តិហ្នឹងកើតឡើងគណៈនោះហើយអ្នកដែលសម្ដែងធម៌ហ្នឹងតិចច្រឡំថាអត់មានបដិបត្តិធម៌ហ្នឹងតួបដិបត្តិមិនមែននរណាអ្នកបដិបត្តិទេគឺតួបញ្ញាដែលវាទៅដល់សភាវៈដែលព្រះអង្គសម្ដែងនោះឯងហៅថាបដិបត្តិនោះឯងឃើញថារបស់ហ្នឹងវាកើតរលត់មែនចឹងបានគាត់ប្រែសភៅទៅជាអង់គ្លេសហ្នឹងគាត់ប្រើពាក្យត្រូវដូចជាពាក្យដែលយើងរៀនតាមពាក្យព្រះអង្គសម្ដែងហ្នឹងយល់ទៅដល់អត្ថន័យហ្នឹងគាត់ប្រើពាក្យថា theoretical understanding មានន័យថាយល់ទ្រឹស្ដីនិងបរិយ័តណាទល់បញ្ញាដែលយល់ដល់ទាល់គាត់ប្រើពាក្យថា direct understanding direct គឺ direct គឺផ្ទាល់ហ្មងបើថានិយាយពីលោភៈហ្នឹងគឺថាសតិហ្នឹងដឹងដល់អាលោភៈហ្នឹងល្មិចតែហ្មងអាហ្នឹងឯងតួបដិបត្តិបញ្ញាហ្នឹងវាទៅដល់អារបស់មែនតេនហ្នឹងហើយយើងរំលងអារបស់មែនតេនទៅរកធោក្នុងព្រៃហ្នឹងទៅរកមិនឃើញឃើញទេហើយដល់ពេលវាដឹង direct យូរទៅវានឹង realize ហ្នឹង realization ហ្នឹងគឺត្រាស់ដឹងឬក៏បដិវេទឃើញទេនៅក្នុងអារបស់ដដែលហ្នឹងចឹងរាល់ធម៌ទាំងអស់បើមិនបង្ហូរចូលនៅក្នុងពោធិបក្ខយធម៌ទេគ្មានអ្នកណាត្រាស់ដឹងកើតទេគ្មានអ្នកណាទៅឃើញសច្ចធម៌កើតទេរាល់ការសម្ដែងរបស់ព្រះអង្គហ្នឹងគឺសិតតែកសោបចូលមកនៅក្នុងពោធិបក្ខយធម៌ដែលផ្ដើមមានសតិប្បដ្ឋាន4ហ្នឹងគ្រាន់ថាកន្លែងហ្នឹងមិនហៅថាមហាសតិប្បដ្ឋានប៉ុន្តែរាល់ពាក្យឥឡូវយើងញែកមើលបើមិនបើកឱកាសឲ្យសតិទៅដឹងដល់អសភាវៈនោះហ្នឹងចឹងបើថាយើងមានអភិធម្មគ្រាន់តែថារៀនតាមលំដាប់លំដោយប្រសូតគ្រាន់តែដូចពេលដែលយើងដោះស្រាយគណិតវិទ្យាជាចំណោទអីចឹងទៅប៉ុន្តែត្រូវមានអង្គធម៌ដែលយើងធ្លាប់រៀនហ្នឹងជាចិត្តចេតសិករូបហ្នឹងយកមកគិតអញ្ចឹងស្ថាបដ្ឋានហើយអភិធម្មមានអីខុសគ្នាឃើញទេអញ្ចឹងបាននៅក្នុងសាសនាហ្នឹងហៅថាធម្មវិន័យយកទៅធម្មវិន័យហើយមែនតែនទៅប្រសូតក្តីអភិធម្មក្តីគឺតែមួយទេមែនតែនទៅណាតែមួយទេហ្នឹងហើយគ្រាន់ថាដែលព្រះអង្គដាក់នៅក្នុងអភិធម្មហ្នឹងវាមានជំរឿ connection គ្នាច្រើនតទៅតែប្រសូតលើកមួយវគ្គតាមសំគួរដល់អធិស្ឋានឧបនិស្ស័យរបស់មនុស្សប៉ុន្តែមិនរាក់ទេគឺសិតតែមានជំរឿតែបើកាលណាយើងរៀនយល់តែពាក្យព្រះអង្គណាហើយមិនយល់ដល់សភាវៈយើងនឹងបែងចែកប្រសូតនេះផ្សេងបដិចសមុបាទផ្សេងអរិយសច្ចធម៌ផ្សេងយូររៀនតាំងក្បាលទិសវាអត់ឃើញធម៌នឹងតែមួយតាមពិតធម៌នឹងតែមួយណាគណៈពាក្យពោលខុសគ្នាណាហ្នឹងហើយដូចនិយាយពីធម៌ទាំងឡាយកើតពីបច្ច័យយើងនិយាយដល់ណាក៏នៅតែអញ្ចឹងដែរដល់ណាក៏អញ្ចឹងដែរតែបើថានៅក្នុងមហាប្រឋាននិយាយពីធម៌កើតពីបច្ច័យនៅក្នុងកពីផ្សេងក៏វាកើតទៅពីបច្ច័យដូចគ្នាគ្រាន់តែមិនយកពាក្យបច្ច័យនឹងជាធំតែប៉ុណ្ណឹងហ្នឹងហើយឧទាហរណ៍ដូចនៅក្នុងធម្មសង្កណីកុសលាធម្មអកុសលាធម្មនិយាយពីធម៌ណានិយាយដល់អង្គធម៌អីចឹងទៅប៉ុន្តែតើធម៌ទាំងអស់ហ្នឹងវាកើតអីឬកើតពីបច្ច័យដែរកើតពីបច្ច័យដែរលោកដុកទ័របញ្ចប់សូមបង្ខាំលោកគ្រូបន្តិចលោកគ្រូខ្ញុំសូមឲ្យលោកគ្រូជួយបញ្យល់បដិវេទនឹងម្ដងទៀតលោកគ្រូស្ដាប់មិនសូវច្បាស់ចាសូមរំខានប៉ុណ្ណឹងអរគុណលោកគ្រូជម្រាបលាបដិវេទបើយើងប្រែមកថាការចាក់ធ្លុះធម៌ដែលអាចទម្លុះទម្លាយកិលេសបានហៅថាបដិវេទចាក់ធ្លុះធម៌ចាអរគុណលោកគ្រូចាធម៌ត្រាស់ដឹងហ្នឹងបានទេលោកគ្រូបាទហ្នឹងហើយការបានសម្រេចមគ្គផលហ្នឹងឯងចាអរគុណលោកគ្រូជម្រាបលា
បាទតោះ លោកគ្រូសូមសួរទ្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សុនតៈរស្ថានសូមសួរពាក្យហ្នឹងលោកគ្រូ សន្តិរស្ថានប្រែថាឋានល្អស ហើយ ន្ លោកគ្រូ តិ ឡើយលោកគ្រូឧទាហរណ៍មិញកន្លែងរូបប្រៀបបានជាពពុះទឹកដែលងាយបែកហើយវេទនាការបំផោងឡើងនៅពពុះទឹកតែកន្លែងសញ្ញាសង្ខារកន្លែងសង្ខារដែលពាក់ព័ន្ធមួយដើមជែកមិញគ្រូសូមបកស្រាយពីសញ្ញាសង្ខារវិញ្ញាណនឹងថែមទៀតបងគ្រូ សញ្ញាប្រៀបដូចជាថ្ងៃបណ្ដាកូនអានឹងយល់ទេណាថ្ងៃបណ្ដាកូន អត់យល់គ្រូ យើងនៅតាមជនបទអីយើងដើរពីថ្ងៃពីចង្ងាយមើលទៅភូមិនៅឆ្ងាយឃើញថ្ងៃបណ្ដាកូនព្រិចដូចទឹកកន្លង ឃើញលោកគ្រូឃើញ មានន័យថាឃើញទៅដូចមានតែដើរទៅជិតទៅអត់មានទេ បាទ មើលជាពីចង្ងាយថាមានតែដើរទៅជិតទៅអត់មានទេដូចការចងចាំថាយើងមានផ្ទះមានសបែងមានកូនមានចៅមានតំណែងនេះតំណែងនោះមើលដូចមានអញ្ចឹងប៉ុន្តែហែកមើលទៅវាគ្មានទេវាគ្មានទេ បាទហ្នឹងហើយ គឺដូចដើមជែកគ្រូសង្ខារ ដល់សង្ខារដូចដើមចេកជាដើមចេកគេព្រះអង្គប្រៀបនឹងដើមចេកក្រមុំ អូ ហ្នឹងហើយដើមចេកក្រមុំកាលណាយើងហែកមកសតបហែកដល់បដោគ្មានក្លឹមទេយ៉ាងណាសង្ខារចេតសិកទាំងឡាយហ្នឹងគឺអត់ក្លឹមចឹងឯងវាគ្រាន់តែរួមផ្សំគ្នាទៅជាដើមមួយចឹងកាលណាវាកើតមួយចិត្តណាវាត្រូវផ្ដុំគ្នាកើតឡើងធ្វើកិច្ចការប៉ុណ្ណឹងប៉ុន្តែបើហែកមួយទៅទេដូចដើមចេកចឹងអត់មានក្លឹមអីទេហើយក៏វាមិនអាចមកសតបឈរកើតដោយច្រើនសតបរួមគ្នាចឹងមកបានវាអាចធ្វើការបានដូចចិត្តម្ដងមានចេតសិកនឹងច្រើនហើយដល់ទៅវិញ្ញាណមានសេចក្តីប្រៀបធៀបដោយកលមេយាអញ្ចឹងដោយសារកាលណាវាកើតឡើងវាកើតច្រើនជុំដើម្បីបង្កើតជារបស់នេះបង្កើតជារបស់នោះឧទាហរណ៍ដើម្បីដឹងថានេះជាបំពង់ទឹកមួយអញ្ចឹងត្រូវមើលដំបូងឡើយវាតាំងពីចក្ខុវិញ្ញាណទៅសន្តិរណៈទៅមកជុំទៅអញ្ចឹងទៅមានមโนមានអតីតកហនវិថីមានសមោហកហនវិថីអញ្ចឹងទៅបានទៅសន្មតថាអូនេះស្រឡាញ់ប្រុសស្រឡាញ់ស្រីក៏ដោយសារតែចិត្តហ្នឹងវាប្រមូលផ្ដុំដោយច្រើនវិថីអញ្ចឹងទៅនិមិត្តជារបស់នេះនិមិត្តជារបស់នោះដូចកលមេយាអញ្ចឹងបាទអរគុណ បាទហើយយើងរាល់ថ្ងៃដែលថាកើតទុកចាញ់មេយាចិត្តនឹងឯងគឺចាញ់កលមេយាចិត្តខ្លួនឯងនឹងឯងគ្មានណាធ្វើឲ្យបាក់ចិត្តទេគឺចិត្តនឹងវាមានមេយាធ្វើឲ្យយើងបាក់វាចង់នេះវាចង់អត់ដឹងវាបន្ទោសគេរំលងណោះចេះលោកគ្រូយកហើយលោកគ្រូ បាទគ្រូបាទយកហើយមកនេះម៉ោង 8 គ្រូ ម៉ោង 11 យប់គ្រូហើយ ឥឡូវចានៅយប់សិនបន្តិចទៀតព្រះអង្គម្ចាស់មកប្រហែលជានៅមិនបានទេថ្ងៃពុធយើងចាប់ផ្ដើមearly បន្តិចម៉ោង 8 គាត់ណា8គាត់កុំដល់ម៉ោង 8 កន្លះនេះអីមុននឹងធម្មតាកន្លះម៉ោង 8 គាត់ម៉ោង 5 នៅស្រុកខ្មែរលោកគ្រូបាទម៉ោង 5 ទៅហ្នឹងហើយចាលោកគ្រូ ពុតម៉ោង 5 នៅស្រុកខ្មែរបងប្អូនយើងបាទ 5 ខ្ញុំចេញពីសាលាអត់អត់តន់ទេ 5 ហ្នឹងហើយតន់ប៉ុណ្ណាបានប៉ុណ្ណឹងទៅគាត់តែទៅអញ្ចឹងជម្រាបលាទាំងអស់គ្នាបាទ អរគុណលោកគ្រូអរគុណច្រើនលោកគ្រូជម្រាបលាលោកគ្រូអរគុណលោកគ្រូជម្រាបលាបាទញាតិធម៌ទាំងអស់ចា បាទ